ពេលហ្នឹងគឺអាយុ6 10ហ្នឹងពេលដែលខ្ញុំទៅធ្វើការងារហ្នឹងគឺខ្ញុំធ្វើការនៅក្នុងក្រុមហ៊ុនមួយដែលគេហៅថាក្រុមហ៊ុនដូច investment ហើយជាមួយនឹង develop អញ្ចឹងណាទៅលើដីសម្បទាន អញ្ចឹងវាតាក់ទងជាមួយនឹងការដាំកស៊ូអញ្ចឹងពេលហ្នឹងគឺយើងត្រូវទៅធ្វើឯកសារយើងត្រូវធ្វើអីចឹងទៅយើងត្រូវចោះទៅជាមួយនឹងមេចិនអីចឹងទៅទៅជាមួយនឹងគាត់ដើម្បីទៅជួបជាមួយនឹងខាងថ្នាក់ដឹកនាំខាងខេត្តខាងអីចឹងទៅឬមួយក៏ក្រសួងពាក់ព័ន្ធអីចឹងទៅយើងចោះទៅជួបគេយើងបង្កើតតំណតំណងល្អមួយគេយើងទៅអីចឹងណាលើកទី1របស់ខ្ញុំលើកទី1របស់ខ្ញុំដែលខ្ញុំទៅ Hello. ជួបជាមួយនឹងអ្នកគេហើយក៏ជាលើកទី1ដែលខ្ញុំញ៉ាំគ្រឿងស្រវឹង Okay. ហ្នឹងហើយ ដោយសារពេលហ្នឹងបងតំពេញវ័យដែរយើងនិយាយ អត់ដែរទេអត់ដែរទេតែដល់ពេលទៅកន្លែងធ្វើការអញ្ចឹងគេញ៉ាំអីគេជុំគ្នាអញ្ចឹងទៅក៏គេទៅញ៉ាំអីតែឥឡូវខ្ញុំសុំបកមកវិញសិនដោយសារតែពេលហ្នឹងគឺខ្ញុំទៅដល់ហ្នឹងគឺអាចនិយាយបានថាទៅដល់ល្ងាចប្រហែលជាខ្ទង់ម៉ោង9យប់ទៅដល់ហ្នឹងហើយសែនមនោរមក្រុងសែនមនោរមហ្នឹងទៅដល់ម៉ោង9យប់ហើយខ្ញុំចាំបានថាអូតែលដែលពួកខ្ញុំគេងហ្នឹងពេលហ្នឹងគឺយើងទៅដល់គឺយើងហៅពិបាករកកន្លែងគេងមែនតែនហ្មងយើងពិបាករកកន្លែងគេងមែនតែនហ្មងដោយសារតែខេត្តហ្នឹងពេលដែលខ្ញុំទៅហ្នឹងឆ្នាំហ្នឹងដូចជាពេលខ្ញុំអាយុ16ដូចជាខ្ទង់2009 2010 យូរដែរហើយ បាទយូ អ រដែរហើយ ត់សូវអត់អត់សូវជឿនលឿនដូចឥឡូវទេ អត់ទៅទេទៅដល់គឺជិះតាមផ្លូវអីចឹងគឺស្ងាត់អត់មានផ្លូវអត់មាន ហ្នឹង អត់អត់មានភ្លើងអត់មានអីទាំងអស់ហើយដល់ពេលខ្ញុំទៅដល់អញ្ចឹងគឺពេលហ្នឹងគឺមេចិនហ្នឹងក៏ផ្ដាំមកខ្ញុំថាឲ្យសួរមើលអ្នកតាមផ្លូវមើលមើលចិត្តហ្នឹងមានអូតែលណាអីអត់អីអញ្ចឹងយើងប្រញាប់ចូលឲ្យអាចទៅជួបគេញ៉ាំបាយមួយគេអញ្ចឹងណាអញ្ចឹងក៏ពេលជិះអញ្ចឹងទៅក៏ឃើញចង់និយាយថាឃើញមនុស្សដើរមកយើងក៏ឈប់សួរគាត់ដូចអ៊ំស្រីម្នាក់គាត់រៀននេះអញ្ចឹងណាយើងសួរគាត់ថាសួរថាអីមាននៅចិត្តហ្នឹងមានអូតែលមានអីអត់ហើយគាត់ឆ្លើយយើងធម្មតាយើងគាត់ថានៅខាងមុខអូនមានអូតែលមួយអញ្ចឹងអូនឯងជិះទៅដល់មុខបាត់ឆ្វេងដៃអញ្ចឹងទៅចូលតាមផ្លូវដីក្រួសក្រហមហ្នឹងចូលទៅប្រហែលជាខ្ទង់5 600ម៉ែត្រមានអូតែលមួយនៅស្ដាំដៃហើយអូតែលគេរៀងធំដែរអញ្ចឹងឈ្មោះអូតែល ហ្នឹងហើយអញ្ចឹងពេលហ្នឹងក៏ពួកខ្ញុំអរគុណគាត់អីគាត់ហើយអីអញ្ចឹងទៅយើងក៏ជិះទៅតាមហ្នឹងអញ្ចឹងទៅហើយពេលហ្នឹងគឺគ្នាយើងហ្នឹងតាមដែលខ្ញុំចាំបានមានខ្មែរម្នាក់ទៀតគាត់ឈ្មោះបងពៅគាត់តកងឡានពេលហ្នឹងខ្ញុំអត់ចេះបើកឡាន ហើយ ទេ ចេះគ្នាមួយអ្នកទាំងអស់ គ្នាចាំមើលមានបងពៅហ្នឹងមួយមានខ្ញុំមួយមានមេចិនខ្ញុំពីរនាក់អ៊ំម្នាក់ទៀតដែលគាត់ចេះចិនដែរប៉ុន្តែគាត់របៀបលក្ខណៈថាគាត់អ្នកធ្វើការរត់ដែរអញ្ចឹងណាអញ្ចឹងទាំងអស់គ្នា5នាក់ហ្នឹងហើយអញ្ចឹង ខ្មែរ គ្នា 3ចិន2 ខ្មែរ3ខ្មែរ3ចិន2យ៉ាខ្មែរ3ចិន2អញ្ចឹងពេលដែលខ្ញុំទៅដល់ហ្នឹងអញ្ចឹងទៅក៏យើងចូលទៅដល់អូតែហ្នឹងប៉ុន្តែយើងចូលទៅដល់អូតែហ្នឹងយើងចូលទៅយើងមានអារម្មណ៍ថាអូតែហ្នឹងដូចវាទំនើបហ្មងណារបៀបវាមានដីធំនេះវាឡើងមួយតំណាក់មួយតំណាក់ចេះដូចវានៅជើងភ្នំហ៎អូតែហ្នឹងវានៅជើងភ្នំហ៎វាដល់វានៅជើងភ្នំយើងទៅអញ្ចឹងទៅយើងត្រូវជិះឡើងទួលរៀងកោងអញ្ចឹង អូ ហើយ ទួលកោង ហ្នឹងហើយនៅកណ្ដាលហ្នឹងមានគេដាក់អាទង់ជាតិគ្រប់ប្រទេសអីអញ្ចឹងទៅមានប្រទេសខ្មែរមានអីចឹងទៅរបៀបមកមើលមករៀងលំដាប់ដូចគេដែរដល់ពេលអាកន្លែងហលកណ្ដាលគេអញ្ចឹងទៅកន្លែងអូតែលគេទ្វារគេនៅកណ្ដាលយើងត្រូវជិះឡានទៅហ្នឹងអញ្ចឹងទៅគាត់ដាក់មេចោះអញ្ចឹងទៅដូចកម្ពុជាអាណាយើងអញ្ចឹងហ្នឹងណារបៀបអញ្ចឹងដល់ពេលយើងចោះនៅកន្លែងហ្នឹងហើយចោះអាចដើហ្នឹងមកគេមានអាចដើគេមកកម្មទៀតហ្នឹងសម្រាប់គេចតឡានកន្លែងគេចតឡានហើយបានចោះមកដល់ក្រុមហ្នឹងផ្លូវគេនេះមកផ្លូវគ្រួក្រហមមិញហ្នឹងហ្មង បាទបាទ ហ្នឹងហើយអញ្ចឹងពេលដែលពួកខ្ញុំចោះរៀបចំមកវ៉ាន់អីហើយអស់ហើយពួកខ្ញុំចោះទៅ check in ហ្នឹងអត់មានឃើញបុគ្គលិកឬមួយក៏អត់មានឃើញអីទាំងអស់និយាយរួមទៅយើងស្ងាត់រៀងអត់មានឃើញមនុស្សអីទាំងអស់ហ្មងដល់ពួកខ្ញុំស្រែកហៅឡើងមកយូរថាមានអ្នកនេះអត់ដើរទៅ counter reception ហ្នឹងក៏អត់ឃើញមនុស្សគោះអាគេមានអាកណ្ដឹងគេនៅលើតុហ្នឹងទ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 ឹងហ្នឹងក៏អត់មានឃើញមនុស្សអត់មានឃើញអីទាំងអស់អញ្ចឹងចាំប្រហែលមួយសន្ទុះក៏មេខ្ញុំគាត់ថាគាត់រៀងបញ្ញាប់គាត់រៀងបញ្ញាប់អញ្ចឹងទៅគាត់ថាមិនមិនទៅរកកន្លែងផ្សេងមួយទៀតទៅព្រោះអីនៅនេះអត់ដឹងណាគេអញ្ចឹងណាហើយរៀងនៅខាងក្នុងរៀងល្ងិតរៀងអីអញ្ចឹងមិនដឹងបន្ទប់មិនអីមិនទៀតអញ្ចឹងគាត់ថាគាត់បញ្ញាប់អញ្ចឹងក៏ឲ្យពួកខ្ញុំដើរចេញទៅវិញតែពេលដែលខ្ញុំដើរចេញទៅវិញហ្នឹងណាកន្លែងអូតែនណាកន្លែង reception ហ្នឹងគឺនៅខាងកណ្ដាលអញ្ចឹងពេលដែលយើងចូលពីខ្លោងទ្វារទៅសងខាងហ្នឹងគឺវាមាន ផ្លូវដើរទៅបន្ទប់ ផ្លូវសងខាងដើរទៅអញ្ចឹងតែយើងអត់ដឹងថានៅសងខាងហ្នឹងគេមានរេស្តូរ៉ង់ឬមួយក៏ អូយល់យល់ អីគេទេយើងអត់ដឹងទេដឹងតែថានៅមានផ្លូវសងខាងហ្នឹងអញ្ចឹងពេលដែលពួកខ្ញុំរត់ចេញទៅក៏មានឃើញមនុស្សគេដើរមកអ៊ំចំណាស់ហ្នឹងក៏ដើរមកគាត់ថាអ៊ំគាត់សុំតូចហ្នឹងមិនគាត់ទៅបន្ទប់ទឹកអីអញ្ចឹងណាហ្នឹងហើយ reception អីចឹងហើយថ្ងៃហ្នឹងវាដូចថាអត់ស្មានហ្នឹងបុគ្គលិកគេចេញអស់ហើយដោយសារតែហ្នឹងគេនៅខេត្តហើយក៏អត់សូវមានអ្នកមកបើកបន្ទប់ដែរអញ្ចឹងបុគ្គលិកគេទុកអត់ច្រើនទេ អញ្ចឹងខ្ញុំក៏ចាប់ផ្ដើម check in check អីនិយាយប្រាប់គាត់ទៅដល់ពេលអញ្ចឹង check in អញ្ចឹងទៅអញ្ចឹងពេលហ្នឹងគឺ check in ហ្នឹងគឺយើងបើក4បន្ទប់ នៅក្រោយ 4បន្ទប់ហ្នឹងគឺមានខ្ញុំគេងជាមួយនឹងបងពៅមួយហើយមេចិនខ្ញុំពីរនាក់ហ្នឹងគាត់គេងជាមួយនឹងគាត់គេងផ្សេងផ្សេងគ្នាម្នាក់ពីរហ្នឹងណា ម្នាក់មួយពីរនាក់ហ្នឹងម្នាក់មួយ ម្នាក់ពីរហ្នឹងម្នាក់មួយអ៊ំមួយដែលថាគាត់មកតែឯងហ្នឹង គាត់ថាធ្វើការហាងរត់ ហ្នឹង ហើយចេះចិន ហ្នឹងគាត់គេងម្នាក់ឯងមួយដែរមកបន្ទប់ដែរ បាទអញ្ចឹងអស់4បន្ទប់ ទាំងអស់4បន្ទប់ អញ្ចឹងគ្រាន់តែថាបន្ទប់ខ្ញុំជាមួយនឹងមេខ្ញុំហ្នឹងមានម្នាក់ហ្នឹងមេខ្ញុំហ្នឹងគឺបន្ទប់ខ្ញុំហ្នឹងគឺជាប់គ្នាហ្មងហើយក្រៅពីហ្នឹងមួយទៀតគាត់នៅបន្ទប់ជាន់ជាន់ទី1មិនតែខ្ញុំថាមានផ្លូវគេបត់ទៅហ្នឹងណាហ្នឹងហើយគាត់មកអ៊ំអ៊ំមួយខាងធ្វើការរដ្ឋហ្នឹងគាត់មានហ្នឹងមួយហើយមេខ្ញុំមួយទៀតគាត់នៅមួយជាន់មួយទៀតតែឯងហ្នឹងហើយអញ្ចឹងតែតាមដែលខ្ញុំចាំដូចជាមាន3ជាន់ឬមួយក៏4ជាន់អីអញ្ចឹងទេពេលដែលយើងរៀបចំអវ៉ាន់ហើយអស់ហើយហ្នឹងវាអត់តមានអីប្លែកអីទេគ្រាន់តែថាយើងក៏ចេញទៅញ៉ាំអីចេញទៅញ៉ាំអីអញ្ចឹងទៅបន្ទាប់ពីញ៉ាំហើយក៏មេខ្ញុំគាត់ចាប់ផ្ដើមគាត់ថាចង់ជូនខាងខេត្តហ្នឹងទៅខារ៉ាអូខេ ហ្នឹងហើយ ជូនទៅខារ៉ាអូខេ យើងទទួលភ្ញៀវបែបចិន ហ្នឹងតួភ្ញៀវបែបចិនគាត់ក៏ធ្វើថាឲ្យទៅខារ៉ាអូខេដល់ពេលទៅខារ៉ាអូខេខ្ញុំលើកទី1ទៀតណាខ្ញុំអត់ដែរទេដល់ពេលទៅហ្នឹងអញ្ចឹងទៅគាត់ថាឲ្យជួយវាថាយើងទៅតំណតំណងមួយគេអញ្ចឹងថាគុំអង្គុយទៅស្ងៀមអីចឹងយើងត្រូវញ៉ាំអីដែរអញ្ចឹងទៅយើងត្រូវលើកជូនគាត់អីដែរអញ្ចឹងអីចឹងណា និយាយជុលអីទី អឺ ទួច ចូលអីទីទួចអីចឹងទៅដល់ពេលយើងចាប់ផ្ដើមជុលអីចឹងទៅរបៀបថារៀងស្វឹងសើងសើងអីចឹងទៅខ្ញុំចាំបានថាពេលហ្នឹងដូចជាញ៉ាំអីរហូតដល់ម៉ោងខ្ញុំអត់ដឹងថាម៉ោងប៉ុន្មានតែប្រកាសតែតាមដែលខ្ញុំចាំពេលហ្នឹងខ្ញុំគិតហ្នឹងណាព្រោះហ្នឹងដកនៅចិត្តហ្នឹងយើងគឺចន្លោះបើមិនម៉ោង1ម៉ោង2យប់ពេលដែលយើងមកវិញហើយពេលដែលមកវិញហ្នឹងខ្ញុំចាំបានថាមេខ្ញុំម្នាក់គឺគាត់ផ្ដាំខ្ញុំគាត់ថាដោយសារតែថ្ងៃហ្នឹងយើងជិះឡានមកពីភ្នំពេញមកដល់ហ្នឹងវាយប់ហើយហើយនៅកំដរគេផឹកកំដរអីទៀតអញ្ចឹងគាត់ផ្ដាំខ្ញុំមួយម៉ាត់គាត់ថាទាំងអស់គ្នាហ្នឹងគាត់ថាគេងទៅស្អែកម៉ោងប៉ុន្មានងើបម៉ោងស្មានប៉ុន្មានក៏បានដែរងើបម៉ោងស្មានប៉ុន្មានក៏បានដែរ តែគាត់ប្រាប់ជាភាសាចិន ហ្នឹងហើយគាត់ប្រាប់ជាភាសាចិនហើយខ្ញុំបកប្រាប់ អញ្ចឹងបានន័យថាពេលហ្នឹងមកធ្វើការជាអ្នកបកប្រែ ហ្នឹងហើយហ្នឹងហើយនិយាយរួមទៅខ្ញុំបកប្រែផងខ្ញុំជំនួយការគាត់ផងហ្នឹងហើយដល់ពេលអញ្ចឹងទៅគាត់ក៏ប្រាប់ថាឲ្យយើងសម្រានទៅអត់អីទេស្អែកអត់មានការងារអីទេគេងើបស្មានប៉ុន្មានទៅស្មានហ្នឹងទៅអត់អីទេពីព្រោះបើកឡានហត់ផងហើយនៅកំដរគេញ៉ាំអីយ៉ាងយប់ទៀត OK អញ្ចឹងខ្ញុំចាំបានថាខ្ញុំមកគេងជាមួយនឹងបងពៅហ្នឹងខ្ញុំក៏គេងហ្នឹងហើយក៏បន្ទប់ខ្ញុំជាមួយបងពៅហ្នឹងគឺចូលទៅគេងហ្នឹងគឺខែ2បងពៅគាត់គេងខែ1ខ្ញុំគេងខែ1ហើយអាប្រភេទបន្ទប់ដែលខ្ញុំពួកខ្ញុំគេងហ្នឹងគឺរបៀបខែឈើវាអត់អត់ចង់និយាយថាវាសល់មិនបន្តិចប៊ីអប់មួយខែវានៅសល់ចន្លោះតែមិនបន្តិចទេតែវាអត់អប់ជាមួយនឹងអញ្ចាំងជាប់ទេវាអត់អប់មួយអញ្ចាំងជាប់វាសល់តែប្រហែលប្រឡោះប៉ុណ្្នឹងឯងអាហ្នឹងខ្ញុំចាំបាននិយាយរួមទៅវាសល់មិនបន្តិចហ្នឹងហ្នឹងហ្មងហើយពេលដែលខ្ញុំគេងហ្នឹងគឺ គាត់និយាយជាមួយអត់បានមួយទឹកអត់បានមួយអីជាមួយនឹងគាត់ទេមួយបងពៅអីហ្នឹងគាត់ថាគេងម្នាក់មកនេះអីមិនអញ្ចឹងទៅបងពៅក៏គាត់ដេកសមុកអីចឹងទៅហើយខ្ញុំក៏អឺគេងអាខាងខ្ញុំហ្នឹងគាត់ថាពេលដែលខ្ញុំកំពុងតែខ្ញុំបិទភ្នែកគេងប្រហែលជាបាន5នាទី10នាទីខ្ញុំមានអារម្មណ៍ថាខែខ្ញុំហ្នឹងគឺវាមិនមែនគ្រួនឆ្វេងស្ដាំទេណាវាមុខក្រោយចា តែគ្រាន់ជាអារម្មណ៍ឯង គ្រាន់តែជាអារម្មណ៍ឯងខ្ញុំមានអារម្មណ៍ថាពីក្បាលមកមុនពីអាក្បាលខែយើងមកហ្នឹងយើងគេងចេះតែអញ្ចឹងហើយក្បាលខែយើងហ្នឹងវារុញចោះឡើងចោះឡើងចា វាមិនមែនគេរុញពីចំហៀងមកអញ្ចឹងដូចគេញងហឹងអញ្ចឹងណាវាមុខក្រោយមុខក្រោយមុខក្រោយហើយក្នុងចិត្តខ្ញុំគិតដំបូងគេពេល ដូច ហ្នឹង គេអង្គលមកឈូសមកចឹង មិនមែនគេអង្គលមកឈូសទេពេលហ្នឹងខ្ញុំគិតគឺ positive ម៉ាញហ្មងគាត់ថាយើងដើរទីបន្តិចព្រោះអីពេលហ្នឹងគឺមេខ្ញុំគាត់មានហៅនារីអង្គុយអីចឹងណាហើយខ្ញុំគិតក្នុងចិត្តខ្ញុំគិតថាគេគេហៅគេមកគេធ្វើអីចឹងហើយក្ដុងក្ដាំងក្ដុងក្ដាំងវាលាន់ឯងទៅមួយបន្ទប់យើងអញ្ចឹងណាហើយក៏ខ្លាំងខ្លាំងម្ល៉េះអញ្ចឹងមនុស្សពងដេកពងអីហ៎ដល់ពេលអញ្ចឹងទៅខ្ញុំក៏របៀបក្នុងចិត្តដំបូងយើងគិតអញ្ចឹងថាដេងដេងសង្ស័យហើយអញ្ចឹងក៏អត់ចាប់អារម្មណ៍អត់ចាប់អីដែរស្រាប់តែពេលយើងកាន់តែសងំទៅវាកាន់តែខ្លាំងទៅខ្លាំងទៅរបៀបលក្ខណៈថាយើងអង្គុយអញ្ចឹងរបៀបថារួនទៅខ្លួនយើងទៅតាមខែហ្នឹងហ្មងរបៀបយើងមានអារម្មណ៍ថាវាខ្លាំងមែនតើអញ្ចឹងយើងមានអារម្មណ៍ថាអត់ស្រួលមែនតើខ្ញុំមានអារម្មណ៍ថាជុំហើយខ្ញុំអត់លឺសលេងបងពៅទៀតខ្ញុំអត់លឺសំឡេងបងពៅទៀតខ្ញុំអត់លឺ ស្ងាត់ជ្រាប ស្ងាត់ជ្រាបខ្ញុំអត់លឺសលេងបងពៅ បន្ទប់ ទៀត ថ្ងៃគេងបាត់ភ្លើង បិទភ្លើង ល្ងាត់ឆឹងទៅ ល្ងាត់ឆឹងហ្មងហើយដល់ពេលអញ្ចឹងទៅខ្ញុំក៏និយាយថាមានអារម្មណ៍ថាដូចមានស្អីមួយសម្លឹងខ្ញុំពីចុពីពីពីចុងជើងចាពេលយើងគេងចាមានអារម្មណ៍ថាមានអីមួយសម្លឹងយើងពីចុងជើងមកតែខ្ញុំអត់ហ៊ានបើកភ្នែកមើល អត់ហ៊ានបើកភ្នែកមើលទេ អត់ហ៊ានបើកភ្នែកមើលទេយើងនៅតែមានកូនអារម្មណ៍មួយគាត់ថាអត់ស្រួលហើយវានៅតែងរួនយើងអញ្ចឹងយកហ្មងឡើងយើងពីយើងពីដំបូងមើលមាយឡើងយើងមានអារម្មណ៍ថាយើងមើលមាយដល់ពេលវាខ្លាំងមែនតើទៅយ៉ាងយើងយកដៃយើងទុកអាភួយអាស្រោមពូក៏ខ្លាចយើងធ្លាក់ចេញពីហ្នឹងហ៎តែយើងមានអារម្មណ៍ថាជុំអត់ស្រួលទេពេលតាំងចិត្តពេលហ្នឹងតាំងចិត្តថារៀបនឹងបើកភ្នែកពេលហ្នឹងរបៀបថាប្រើការតាំងចិត្តខ្លាំងមែនតើហ្មងថានឹងបើកភ្នែកមើលអញ្ចឹងណាតពេលយើងប្រាប់តែថាពេលហ្នឹងគឺយើងរៀបបើកភ្នែកហ្នឹងអារម្មណ៍យើងអាវិនាទីតែមួយដល់ពេលដែលយើងរៀបតែបើកភ្នែកហ្នឹងយើងរៀបនឹងបើកពេលមានអារម្មណ៍ថាមានពីណាគេយកជើងមួយធាក់ម៉ាំងលុកដៀងយក ធាក់ ធាក់ពីចុងខែហ្នឹងឲ្យឲ្យខែហ្នឹងអប់ជាមួយអញ្ចាំងយើងយកហ្មងព្រោះអាពេលយើងគេហ្នឹងខែហ្នឹងវាអត់អត់អប់អប់ទេយើងមានអារម្មណ៍ថាមានណាគេធាក់ធាក់ពីចង់និយាយថាមកកំហឹងលុកដៀងយកហ្មង ហើយបងពៅនោះលឺអត់ លឺក្តាំងឲ្យបុកបុកជាមួយនឹងអញ្ចឹងលឺក្តាំងឲ្យបេះដូងយើងដូចធប់លោតចឹង យល់ហើយយល់ហើយកាំង ពេលហ្នឹងអារម្មណ៍អារម្មណ៍គឺភ្នែកកលែងហ៊ានបើក ឈប់ធ្វើអីទាំងអស់ហ្មងនិយាយរួមទៅគឺមានអារម្មណ៍ថាហឹងតិចហើយស្ងៀមទាំងអស់ហ្មងយើងអត់ហ៊ានធ្វើអីទាំងអស់ហ្មងឡើងមានអារម្មណ៍ថាឡើងញ័រពេញខ្លួនណាភ័យពេកដល់ពេលអញ្ចឹង នៅក្រោយ អត់បើកភ្នែកទេដល់ពេលអញ្ចឹងទៅខ្ញុំក៏អត់ហ៊ានបើកភ្នែកទេខ្ញុំក៏សងំសងំអញ្ចឹងទៅរបៀបថាដូចយើងមានជាតិវិទ្យាក្នុងខ្លួនហងហ៎ អឺ អឺក៏អឺរបៀបសើអញ្ចឹងទៅក៏យើងសងំ គេងលក់ទៅ ដេកលក់បានមួយស្ទូទៅចាប់តែប្រហែលជាយើងមានអារម្មណ៍ថាដូចយើងដេកថ្ងៃអញ្ចឹងយើងបិទភ្នែកបានមួយស្ទូអញ្ចឹងមួយស្ទូទៀតឃើញបងពៅម៉ោង9យើងបងពៅក៏គាត់គេងក្រែជាប់គាត់ម៉ោង9យើងគាត់ថាងើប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 ព្រឹកហើយងើបងើបងើបហើយពេលហ្នឹងគឺពេលដែលខ្ញុំទាញនាឡិកាមកមើលគឺទុំតែម៉ោង5កន្លះភ្លឺទេទុំតែម៉ោង5កន្លះភ្លឺហើយបងពៅហ្នឹងគឺគាត់អត់មានមុជទឹកអត់មានមុជអីទាំងអស់គឺគាត់ តាំងពីមុនគេងដល់ឥឡូវ ណែគាត់អត់មុជទឹកហើយពេលគាត់ងើបមកហ្នឹងគាត់ប្រាប់ខ្ញុំថាឲ្យលឿនរៀបចំអវ៉ាន់ហើយតោះងើបព្រឹកហើយទៅលឿនហើយគាត់អត់មានចូលក្នុងបន្ទប់ទឹកអត់មានចូលទៅដោះថ្មិញអត់មានចូលទៅអីទាំងអស់ហើយគាត់យកអវ៉ាន់គាត់ញាត់យកញាត់យកញាត់យកហើយអាក្អាយចាស់គាត់ហ្នឹងក៏គាត់រត់ចេញពីបន្ទប់ហ្នឹងទៅទៅហើយខ្ញុំដល់ពេលឃើញអញ្ចឹងហើយខ្ញុំនៅអារឿងយប់មិញទៀតខ្ញុំមានអារម្មណ៍ខ្ញុំអត់តបានសួរនាំគាត់រឿងហ្នឹងខ្ញុំមានអារម្មណ៍ថា ផុតសិន ខ្ញុំអត់ស្រួលហើយខ្ញុំក៏គិតថាអើយអត់បានទេអត់ហ៊ាននៅទេខ្ញុំក៏យកអវ៉ាន់ហ្នឹងឲ្យចោះទៅហើយពេលដែលពួកខ្ញុំចោះទៅដល់ជាន់ក្រោមហ្នឹងឃើញមេចិនខ្ញុំពីរនាក់ជាមួយនឹងអ៊ំអឺ អំពៅអេ ហ្នឹង មែនទេ ហើយអ៊ំអ៊ំមួយដែល អ៊ំ គាត់ ធ្វើការរដ្ឋ ធ្វើការរដ្ឋហ្នឹងគាត់អង្គុយចាំនៅក្រោមហ្នឹងហ្មងគាត់អង្គុយចាំនៅក្រោមគាត់ថាតោះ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  អូ ហើយអត់មានណាគេនិយាយអីទាំងអស់ហើយអត់មានណាគេនិយាយអីទាំងអស់ដល់ពេលអញ្ចឹងទៅខ្ញុំក៏អត់ហ៊ាននិយាយព្រោះអីនៅហ្នឹងខ្ញុំក៏អត់ហ៊ាននិយាយដល់ពេលអញ្ចឹងទៅក៏ពួកខ្ញុំចេញមកអឺវាថាឡើងឡានទៅហើយពួកអីក្នុងពេលហ្នឹងក្នុងចិត្តខ្ញុំក៏លួចឆ្ងល់ដែរមិនថាជុំយប់ហ្នឹងគេមេប្រាប់ថា ម៉ោងប៉ុន្មានក៏បាន ម៉ោង ដែរ ម៉ោងម៉ានទៅមិនម៉ោង5កន្លះចុះមកចាំនឹងក្រុមទាំងអស់គ្នាអញ្ចឹង បើនៅនៅណោព្រៃច្រើនហ្នឹងប្រហែលជាមេអត់តន់ភ្លឺទេ5កន្លះ ហ្នឹងហើយអត់តំភ្លឿនណាងឹតឡើយទេតែគាត់ដាក់យើងឲ្យយើងចោះមកបងពៅគាត់ចេញមកខ្ញុំអត់ហ៊ាននៅបន្ទប់ហ្នឹងតែខ្ញុំចេញមកហ្មងឲ្យភ្លេចនាឡិកាមួយទៀត អត់ហ៊ានឡើង អត់ហ៊ានបកទៅយកវិញទេ ខ្ញុំធ្លាប់ អញ្ចឹងដាក់នៅហ្នឹងហើយមកវិញហើយជីលើឡានហ្នឹងអត់មានពីណាគេមាត់កអីទាំងអស់រហូតដល់ពួកខ្ញុំចេញមកដល់អឺមេមត់ដូចជាខ្ទង់ម៉ោង8ព្រឹកចេញមកដល់មេមត់មកដល់ម៉ោង8ព្រឹកអឺក៏ចូលញ៉ាំអីនៅពេលហ្នឹងដូចជាហាងបាយយទីតែបានហាងបាយយទីនៅមេមត់ហ្នឹងដល់ពេលចូលញ៉ាំបាយនៅហ្នឹងទៅពូមួយដែលគាត់ខាងធ្វើការរត់ហ្នឹងគាត់អ្នកហាមាត់និយាយមុនគេគាត់សួរខ្ញុំថាម្នាយសួរពីអ្នកគាត់មើលមកខ្មែរហ្នឹងមានដែរសែនអីអត់ខ្ញុំថាខ្ញុំក៏សួរគាត់គាត់ថាអត់ដែរទេគាត់ថាគាត់អត់ដែរមាន អញ្ចឹងអញ្ចឹង ជំនឿអីទៅលើអស់ហ្នឹងទេក៏អត់ដែរគិតថាត្រូវនេះអីទេដល់ពេលតែពូហ្នឹងគាត់សួរអញ្ចឹងខ្ញុំក៏ភ្ញាក់ យើងដឹងហ่ะ បងពៅក៏ភ្ញាក់មេខ្ញុំពីរនាក់ហ្នឹងក៏ភ្ញាក់ហើយក៏ចាប់ផ្ដើមចំណុំគ្នាសួរគ្នាក៏សួរគ្នាថាហើយមិនបានសួរអញ្ចឹងមានរឿងអីមែនហើយក៏មេខ្ញុំក៏គាត់សួរពូហ្នឹងអញ្ចឹងណាពូហ្នឹងក៏គាត់និយាយមុនគាត់ថាហ្នឹងហើយគាត់គាត់គាត់ជួបយកមិញគាត់ដឹងថាយើងជួបអីគេតែគាត់អត់ហ៊ាននិយាយពេលហ្នឹងនៅហ្នឹងគាត់អត់ហ៊ាននិយាយទុំចេញផុតខេតហ្នឹងទៅក៏គាត់នឹកឃើញថាវារៀងឆ្ងាយគាត់ដាច់ចិត្តថារៀងសួរអញ្ចឹងណាគាត់ថាគាត់យកមិញពេលតែគាត់គេងហ្នឹងជួបស្តៀងនឹងខ្ញុំដែរប៉ុន្តែអ្វីដែលគាត់ជួបហ្នឹងគឺគាត់មានអារម្មណ៍ថាពេលដែលគាត់គេងអញ្ចឹងធម្មតាមនុស្សយើងពេលបិទភ្នែកអញ្ចឹងទៅមានអីរត់ពីមុខអញ្ចឹងវឹបមកវឹបរត់ទៅឆ្វេង ហ្នឹង មកវឹប ហើយពេល រត់ទៅស្ដាំ ពេលយើងបិទភ្នែកគេថាចេះ ហ្នឹងហើយ យើងឃើញបន្តិច អត់ទេយើងមានអារម្មណ៍ថាមានគេរត់នៅចុងក្រែ ហ្នឹងហើយ មកមកវឹបរត់ទៅឆ្វេងមកវឹបរត់ទៅស្ដាំដល់ពេលអញ្ចឹងទៅគាត់ថាមានអារម្មណ៍ថាគេរត់អីអញ្ចឹងហើយគាត់ដឹងថាណាគេអញ្ចឹងណាដល់ពេលហើយគាត់តាំងចិត្តថានឹងស្រែកគាត់ពេលគាត់ស្រែកប្រាប់ថាកុំមកញ៉ៃញ៉ៃគាត់គាត់និយាយអញ្ចឹងណាថាកុំមកញ៉ៃញ៉ៃគាត់ហើយពេលដែលគាត់ស្រែកហើយអញ្ចឹងកុំមកញ៉ៃញ៉ៃគាត់ហ្នឹងអាពេលគាត់និយាយពាក្យហ្នឹងចោលគាត់ថាវឹបមានអារម្មណ៍ថា មកកណ្ដាលមុខ មកកណ្ដាលមុខហ្មងមកទល់មុខមុខទ តែ ល់ គាត់ហ៊ានបើក មុខមួយគាត់ ភ្នែកទេ ហ្មងតែអត់ទេគាត់បិទភ្នែកនិយាយគាត់ថា កុំកុំមកញ៉ៃញ៉ៃគាត់អាពេលគេរត់វឹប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 ហ្នឹងពេលគាត់និយាយចប់ហ្នឹងបិទអានីតិគាត់ចប់ហ្នឹងគាត់ថាវឹបមកកណ្ដាលមុខគាត់ហ្នឹងគាត់ថានិយាយអត់ចេញ កាំងអស់ហើយ គាំងអស់ដូចគ្នាហឹងដូចគ្នាហើយមេខ្ញុំហ្នឹងក៏អឺបើមេខ្ញុំគាត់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 ថាគាត់ដេកអឺមេខ្ញុំអីដែលគាត់ជួបហ្នឹងគឺអាទូទួដែលគាត់ចុចបិទហ្នឹងគឺបើករហូតទូទួគាត់ចុចបិទហ្នឹងគឺបើករហូតពេលដែលគាត់ចុចបិទទៅវាលោតអាប៉ោះដាច់ប៉ោះមកវិញ មេមេចិន ហ្នឹងហើយដែលជាប់បន្ទប់ជាប់ខ្ញុំហ្នឹងណា ហ្នឹងហើយ ហ្នឹងហើយគាត់ថាគាត់អឺបើកទៅវាលោតអាដាច់ប៉ុស្ហ្នឹងមករហូតបើកទៅលោតអាដាច់ប៉ុស្ហ្នឹងមករហូតអញ្ចឹងទៅអានេតិចុងក្រោយវាវា timing គ្នាល្អទៀត ចន្លោះចន្លោះម៉ោងហ្នឹងដែរ ពេលអាគាត់ពេលអាគាត់ចុចបិទមួយសារទៀតហ្នឹងចំអាពេលលឺក្តាំងពីបន្ទប់ខ្ញុំមកហ៎ គាត់លឺដែរ គាត់លឺលឺក្តាំងពីបន្ទប់ខ្ញុំមកហ្មងពេលគាត់ចុចពុបគាត់ចុចបិទពុបហ្នឹង ដៀងមួយគ្នាគាត់ថាគាត់អាអាអាស្របពេលដែលគាត់ចុចបិទហ្នឹងលឺក្តាំងយកហ្មងលឺក្តាំងហ្នឹងគឺគាត់ គាត់ភ្ញាក់ ធ្លាក់ អូគាត់ភ្ញាក់ណាស់ក្តាំងហ្នឹងដែរ គាត់ភ្ញាក់ណាក្តាំងហ្នឹងធ្លាក់អាហ្នឹងហើយគាត់ក៏លេងហ៊ានចង់និយាយថាវាបើកក៏បើកទៅតាមវាទៅ ចុះគាត់មិនព្រមដកដុយទៅទួហ្មង គាត់អត់ហ៊ានដល់ពេលហ្នឹងចុចពីពីក្បាលក្រែទៅហើយដល់ពេលអាពេលចុចពីក្បាលក្រែទៅហើយ គ្រែគាត់មកអាបន្ទប់គាត់ហ្នឹងខ្ញុំនិយាយតាំងពីដំបូងហ្នឹងមិនទល់ខ្នងគ្នាមួយ ហ្នឹង ខ្ញុំ ហើយហ្នឹងហើយ អញ្ចឹងពេលវាក្តាំងមកវាដូចបុកមកពីក្រោយខ្នងគាត់អញ្ចឹង បុកពីខាងម្នាក់មកដែរ ហ្នឹងហើយពីក្បាលម្នាក់គាត់មកដែរហ៎ដាំងមកក្តាំងហ្នឹងហើយចំពេលអាគាត់ចុចបិទហ្នឹងគាត់តម្លាក់ទេលេចោលគាត់លេងហ៊ាននេះអីទាំងអស់ សងំ មក យកហ្មង សងំយកហ្មងហើយដល់ពេលដល់បងពៅគាត់អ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 ត់និយាយអីគាត់ថាយប់មិញខ្ញុំសួរបងពៅថាចុះបងពៅអីមានជួបអីអត់គាត់ថាជួបគាត់ថាគាត់ជួបតែអាអីដែលបងពៅនិយាយហ្នឹងគឺជាអីដែលខ្ញុំខ្លាចហើយខ្ញុំព្រឺសបល់ដល់ឥឡូវហ្នឹង ខ្លាំងជាងគេហ្មង ខ្ញុំខ្លាំងជាងគេហ្មងបងពៅហ្នឹងខ្លាំងបងពៅអត់ខ្លាំងទេតែបងពៅនិយាយហើយគឺខ្ញុំហ្នឹងហ្មងពីព្រោះពេលដែលហួនហួនពេចយប់មិញហ្នឹងពេលដែលលឺសលេងហួនខែហ្នឹងគឺវាលឺងឹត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 ហ្នឹងបងពៅគាត់ថាគាត់លឺគាត់បើកភ្នែកមើលគាត់ថាគាត់បើកភ្នែកមើលតែគាត់មើលហើយគឺគាត់ខ្លាចហ្មងគាត់ថាគាត់មើលហើយគាត់ឃើញស្រមោលខ្មៅអញ្ចឹងឯងប៉ុន្តែឃើញថ្មិញសសអញ្ចឹងណាឈរញ៉ាំនៅចុងចុងចុងជើងយើងហ្នឹងហ្មងហើយអញ្ចឹងពេលដែលពេលពេលពេលដែលគាត់បើកភ្នែកមើលហ្នឹងគឺ វាថាមីងគ្នាជាមួយនឹងអាហ្នឹងលើកជើងធាក់យើងនេះនឹងទៀតលើកជើងធាក់យើងនឹងទៀត អូអាធាក់មួយជើងលឺហ្នឹង អាមួយជើងលឺនឹងទៀតហើយអីដែលខ្ញុំខ្លាចបំផុតនៅរឿងហ្នឹងពេលដែលគាត់និយាយចឹងហើយព្រឺសបល់ហ្នឹងណាហើយអ្វីដែលយើងជឿគាត់ហ្នឹងណាដឹងអាពេលខ្ញុំចេញមកវិញពេលដែលយើងកលេចភ្នែកនៅក្នុងបន្ទប់យើងហ្នឹងអាខែយើងគេហ្នឹងណាពេលយើងចេញមកវិញហ្នឹងពូកហ្នឹងវាបំពណ៌សត្រូវអត់ យ៉ា ងើបព្រាបប្រវត្តិមកវិញហ្នឹងពេលយើងរត់ចេញពីបន្ទប់កលេចមកភ្នែកហើយតែអត់ហ៊ាននិយាយអីទាំងអស់ហ្នឹងណាយើងឃើញដានជើងនឹងចុងខែហ្នឹងហ្មង ដានដានជើងនៅអំពូកវិញមិនមែន ហ្នឹង នៅខែ ហ្នឹងហើយដានជើងហ្នឹងអាអំពូកយើងនេះហ្មងឃើញដានជើងមនុស្សនៅហ្នឹងហ្មង ព្រោះពូកនៅតែវាមានអាអាកែង ហ្នឹងអា មក កែងហ្នឹងកែងហ្នឹងមួយជើងវាហ្នឹងយើងមើលយើងមានអារម្មណ៍ថាវាឃើញដានជើងនៅហ្នឹងយកហ្មង តែមានហ្មងមានបានមើលខែថាខែហ្នឹងអឹបអត់ អត់បានចាប់អារម្មណ៍មកកន្លែងហ្នឹងទេតែយើងដឹងតែថាយប់មិញហ្នឹងមកអឹបហ្នឹងគឺវាអឹបហើយហ្នឹងមក អូថាមីងល្អជួនគ្នាទាំងអស់ អញ្ចឹងមានរឿងហ្នឹងតែពេលនិយាយទៅគឺព្រោះអីអារឿងដែលខ្ញុំនិយាយថាខ្ញុំជួបហ្នឹងគឺខ្ញុំនិយាយក្រោយគេអញ្ចឹងពេលដែលខ្ញុំស្ដាប់គាត់ហ្នឹងគឺគាត់ថាពេលគាត់ចុចបិទហ្នឹងគាត់ថាគាត់លឺក្តាំងយកហ្មងពេលគាត់និយាយអញ្ចឹងខ្ញុំមានអារម្មណ៍ថាជុំអញ្ចឹងវាម៉ោងតែមួយពេលដែលខ្ញុំរៀបនឹងបើកភ្នែកហ្នឹងអញ្ចឹងរឿងហ្នឹងគឺពេលដែលនិយាយមកស្ដាប់ជុំវិញគ្នាមកបានមានអារម្មណ៍ថាអឺ ពេលវេលាតែមួយ អឺពេលវេលាតែមួយហើយរឿងហ្នឹងវាកើតឡើងតែមួយដូចវារៀបចំឲ្យយើងជួបរឿងហ្នឹងតែមួយអញ្ចឹងចាអាហ្នឹងគឺជាអីដែលពួកខ្ញុំខ្លាចហើយបន្ទាប់ពីជួបរឿងហ្នឹងហើយមកក៏ពូហ្នឹងគាត់ប្រាប់ឲ្យខ្ញុំថាអឺប្រាប់ឲ្យចិនចិនពីរនាក់ទៅវិញសែនអញ្ចឹងណាអញ្ចឹងហើយដល់ពេលហើយរឿងហ្នឹងអត់តាន់ចប់ទេចប់ដល់ពេលដែលពួកខ្ញុំឡើងមកដល់ភ្នំពេញវិញជួបជាមួយនឹងអឺពូពូដែលពួកខ្ញុំទៅជួបរបស់ខាងខេត្តហ្នឹងគាត់ឡើងមកជួបពួកខ្ញុំវិញម្ដងគាត់ឡើងមកជួបពួកខ្ញុំវិញម្ដងក៏គាត់សួរថាឲ្យមិនលើកមុនទៅវិញពេលព្រឹកអីអត់ចាំអីអញ្ចឹងគាត់គិតថារហៅកាទៀវរហៅអីអញ្ចឹងណាអឺជូនតាណាអីអញ្ចឹងណាមិនបានចេញមកអត់មានលាតាណាអត់មានអីអញ្ចឹងបញ្ញាប់រតែគ្នានេះគាត់ដឹងអត់ដឹងថាយើងអញ្ចឹងគាត់ថាមិនដឹងថាយើងបញ្ញាប់មកអញ្ចឹងគាត់អឺទិញអីផ្ញើយើងតាំងយប់អីអញ្ចឹងហើយក៏ពួកខ្ញុំក៏ប្រាប់ខ្ញុំក៏ប្រាប់គាត់តាណាដើមតងរឿងដែលពួកខ្ញុំជួបហ្នឹងទៅហើយគាត់ក៏សួរពួកខ្ញុំថាគេងណែអឺខ្ញុំក៏ប្រាប់គាត់ថាខ្ញុំគេងគាត់ថាហើយមិនទៅគេងនៅហ្នឹងដោយសារតែអឺអ្វីតាមដែលខ្ញុំដឹងហ្នឹងគឺអូតែលហ្នឹងគឺអឺវានៅជំនាលភ្នំហើយពីមុននឹងកន្លែងហ្នឹងគឺដីវត្តហើយវត្តហ្នឹងកន្លែងហ្នឹងគឺអឺអាកន្លែងដីដែលអូតែលកំពុងធ្វើពីលើហ្នឹងមិនត្រឹមតែដីវត្តទេគ្រាន់តែថាគេទិញឡើងហើយឲ្យអស់ហើយដីហ្នឹងដីប្រឆាទៀត ដីប្រឆាដីអូយល់ ហ្នឹងហើយដីហ្នឹងដីប្រឆាទៀតហ្នឹងហើយមានប្រឆាទៀតអញ្ចឹងមានន័យថាគាត់ធ្វើហ្នឹងធ្វើពីលើអាហ្នឹងយកហ្មង OK អ្នកទាំងអស់គ្នាដែលកំពុងស្ដាប់មិញអឺកន្លែងឈ្មោះតែមិញប្រហែលជាពួកខ្ញុំដាក់ទឺទឺទៅ ហ្នឹង ព្រោះយើងអត់ចង់ឲ្យប៉ះពាល់កន្លែងគេអត់ យ៉ាយ៉ាយ៉ា អញ្ចឹងមិញប្រហែលថ្ងៃជក់ទៅក៏ខ្ញុំអត់ហ៊ានបដាច់ទៅអញ្ចឹងពេលដែលគាត់និយាយឈ្មោះតែខ្ញុំលឺទឺទឺអញ្ចឹងអ្នកទាំងអស់គ្នាមិនបាច់ឆ្ងល់ទេពេលដែលពូពូឡើងមកពីខេត្តមកជួបថ្ងៃនៅពេញវិញ គាត់ឡើងមកជុំភ្នំពេញវិញគាត់សួរយើងវិញថាមិនបានមានអត់លាគាត់អត់អីអញ្ចឹងណាអត់បានជូនតំណអត់បានញ៉ាំអីមួយគ្នាអីអញ្ចឹងទៅយើងក៏ប្រាប់តំណដើមតងគាត់អញ្ចឹងទៅគាត់ក៏ប្រាប់យើងវិញថាអូមិនបានយើងទៅគេងនៅអូតែលហ្នឹងអញ្ចឹងអីចឹងយើងប្រាប់ឈ្មោះគាត់អីអញ្ចឹងណាដល់ពេលគាត់ក៏ប្រាប់យើងថា OK អូតែលហ្នឹងពីមុនវាមិនប្រវត្តិរបស់អូតែលហ្នឹងមិនដល់ពេលដែលយើងលឺហើយមិនយើងថាអឺ អ៊ំមួយដែលបងឯងជួបតាមផ្លូវសួរទៅ អូអ៊ំមួយអ៊ំមួយដែលថានេះហ្នឹងហ៎អ៊ំមួយដែលជួបតាមផ្លូវហ្នឹងអ៊ំហ្នឹងគាត់ស្លៀកពាក់ធម្មតាស្លៀកស្រងធម្មតាអីធម្មតាតែខ្ញុំអត់ចាំថាគាត់ពាក់ហ្នឹងពណ៌អីគេស្លៀកពាក់បាច់មែនខ្ញុំដឹងតែថាគាត់របៀបស្លៀកពាក់អ្នកខេតស្រងអីធម្មតាអីធម្មតាអីអញ្ចឹងតែហើយគាត់មើលមកគឺមនុស្សធម្មតាមនុស្សម្នាអីនឹងយើងហ្នឹងហ្មងយើងអត់មានអារម្មណ៍ថាពីដំបូងគេនាំយើងឲ្យទៅគេងនៅហ្នឹងអីនេះអីអញ្ចឹងទេ គាត់អត់មានអារម្មណ៍ហ្នឹងទេ អត់មានអារម្មណ៍ហ្នឹងទេត តែ តដល់ បងឯង តែ ទៅដល់ហ្នឹងឃើញឃើញឡានអីមានបន្ទប់គេមានអី អត់ទៅដល់មានតឡានយើង3គ្រឿងទៅណា អញ្ចឹង កន្លែងចតឡានហ្នឹងក៏មានតែយើង3គ្រឿងហ្នឹងទៅទេអញ្ចឹងបាទ that's why ពេលដែលខ្ញុំចូលទៅមេថាខ្លាចបន្ទប់អត់ អត់ស្អាត អត់អីអញ្ចឹងទៅឃើញអត់មានមនុស្សហើយពេលទៅដល់កន្លែង receipt ហ្នឹងអត់ឃើញមនុស្សមកមកមកទៀតអញ្ចឹងគាត់ អីចឹងទៅ គាត់ feel like ថាកន្លែងហ្នឹងគេលោអត់មានមនុស្សអត់មានអញ្ចឹងបន្ទប់វាអត់ស្អាតអីចឹងទៅអញ្ចឹងណាតែទីធ្លាធំមែនទទួលស្គាល់ថាទីធ្លាហ្នឹងធំមែនធំ ហើយចេញមកយើងអត់ដឹងថាស្អាតមិនស្អាតទេដឹងតែថាយើង ខាងក្រៅស្អាតចង់និយាយ អឺហ្នឹងហើយយើងយើងព្រោះវាពេលយប់យើងក៏អត់ដឹងថានេះហ្មងដឹងដឹងយើងដឹងតែថាអូតែលហ្នឹងធំ OK OK ហើយពណ៌សស្ញាច OK នេះជារឿងទី1ដែលគាត់បានចែកម្លែកអ្នកនរគ្នាយកឃើញមិនដែរអ្នកនរគ្នាអាចបញ្ចេញមតិយោបល់ខាងក្រោមបានដោយសារធម្មតាគាត់តែង live stream ទៅអើយ live stream ប្រហើយ live stream ពេលខ្លះគាត់ live stream ពេលខ្លះគាត់មាន content ជាមួយនឹង team របស់គាត់ហើយនឹងលេង game លេងអីគេវក់លេង game គេលោកខ្មៅអត់លងអីចឹងណាអត់លងដូចគ្នាអ្នកទាំងអស់គ្នា បាទ OK ចំហើយខ្ញុំភ្លេចប្រាប់អ្នកទាំងអស់គ្នាមុនហ្នឹងប្រហែលជាមានសលេងរំខានអីបន្តិចតួចទេដោយសារយើងថតនៅពេលមេឃកំពុងភ្លៀងហើយនេះវារៀងរយរយរៀងគ្រាន់មកជាងមុនហើយលែងសូវមានសលេងរំខានហើយយើងចាំដូចជា3 4ម៉ោងដែរនាំតាអន់ភ្លៀងយើងបានថតអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់កន្លែងហ្នឹងអត់អោននៅយើងហងបើមិនសិនជាមានសលេងរំខានអីច្រើន OK បងតោះចុះរឿងទី2វិញ អឺរឿងទី2វិញខ្ញុំនៅធ្វើការក្រុមហ៊ុននឹងដដែល តដែរ ដដែល បន្ទាប់ពីប្រហែលឆ្នាំនៃរឿងទី1 អឺខ្ញុំគិតថាប្រហែលជា2ទៅ3ខែបន្ទាប់ពីរឿងហ្នឹងហើយគាត់តែថាពេលដែលពួកខ្ញុំចោះទៅហើយពួកខ្ញុំរត់ឯកសារហើយហ្នឹងក្នុង2ខែ3ខែហ្នឹងក៏ពួកខ្ញុំចាប់ផ្ដើមឯកសារពួកខ្ញុំគឺធ្លាក់មកឲ្យដីសម្បទានហ្នឹង បាទ អញ្ចឹងអ្វីដែលខ្ញុំត្រូវចោះទៅហ្នឹងគឺខ្ញុំត្រូវចោះទៅចុច GPS ពីព្រោះពួកខ្ញុំត្រូវហេតុអីមកពួកខ្ញុំត្រូវចោះទៅចុច GPS ដោយសារតែពួកខ្ញុំត្រូវទៅធ្វើផ្លូវចូលទៅក្នុងដីហ្នឹងហ្នឹងហើយដោយសារតែពួកខ្ញុំត្រូវរកផ្លូវចូលទៅដីអញ្ចឹងពួកខ្ញុំត្រូវទៅមើលថាកន្លែងណាមានអូស្រះឬមួយក៏ប៉ះពាល់ដីអ្នកភូមិប៉ុន្មានអីប៉ុន្មានអញ្ចឹងទៅយើងត្រូវជិះអាហ្នឹងកុំឲ្យប៉ះពាល់គេដោយសារតែក្នុងដីសម្បទានធម្មតាវាមានវាបូករួមទាំងអស់ដីសម្បទានជាទូទៅគឺ10000ហិកតា10000ហិកតាអញ្ចឹងវានៅក្នុងហ្នឹងវាមានទាំងច្អូអី everything នៅក្នុងហ្នឹងទាំងអស់ហើយមានទាំងដីអ្នកភូមិមានទាំងអីទៀតអញ្ចឹងក្នុងហ្នឹងគឺយើងត្រូវទៅចាត់ចែងធ្វើម៉េចកុំឲ្យប៉ះពាល់ដល់ពួកគាត់យើងត្រូវធ្វើម៉េចយើងទៅចាត់ចែងឲ្យពួកគាត់នេះអញ្ចឹងពួកខ្ញុំត្រូវចោះទៅសិក្សាអញ្ចឹងពេលដែលពួកខ្ញុំចោះទៅសិក្សាហ្នឹងបងពៅមួយខ្ញុំដដែល អំពៅទៀតអូអំពៅគាត់អ្នកធ្វើការនៅក្រុម តែរឿងហ្នឹងខ្ញុំអាចនិយាយបានថារឿងហ្នឹងគឺបងពៅត្រូវធ្ងន់បងពៅត្រូវធ្ងន់ហ្មង គាត់ដូចធ្ងន់ជាងគេលោគាត់គាត់គាត់រៀងភ្នែកស្រស់គាត់ភ្នែកស្រស់ តែតាមបងពៅគាត់មនុស្សគាត់គឺផ្កើនគាត់ផ្កើនគាត់និយាយអីអត់ស្ដាប់ហើយគាត់របៀបថាអឺដូចខ្មែរអង្គរហ្នឹងបងពៅខ្ញុំនិយាយមកចេះហ្មងគាត់ដូចខ្មែរអង្គរខ្ញុំមានគាត់លៀងឲ្យខ្ពស់យកហ្មងខ្មៅខ្មែរអង្គរយកហ្មងសបល់ផ្អែម មៀតធំ មៀតធំអីនេះយកហ្មងគាត់តែយើងមាន សក់រួចតិចទេមក យើងមានក្បាលពោះបន្តិចយើងមានក្បាលពោះបន្តិចអញ្ចឹងទៅគាត់អឺរបៀបមនុស្សគាត់មើលទៅដាំងយកហ្មងទោះគាត់ជួបរឿងហ្នឹងហើយក៏គាត់មើលមកមុំដែរគាត់មុំជាងយើងហើយខ្ញុំអត់ដូចគាត់តែខ្ញុំពេលហ្នឹងដូចកូនក្មេងល្អិតទូចមួយ ហ្នឹងហើយបើតំធំនឹងក្តី7 ហ្នឹងហើយ 8 6 7 10ហ្នឹង ហ្នឹងហើយ ដល់ពេលអញ្ចឹងទៅពេលដែលទៅហ្នឹងអញ្ចឹងទៅគឺពួកខ្ញុំត្រូវជិះតាមផ្លូវស្នួលហ្នឹងបាត់ឡើងទៅស្ទឹងត្រែងអឺស្នួលពីស្នួលទៅកាចេះពាក់កណ្ដាលផ្លូវពីស្នួលទៅកាចេះហ្នឹងមានផ្លូវមួយឡើងទៅស្ទឹងត្រែងអញ្ចឹងឡើងទៅអាស្ទឹងត្រែងហ្នឹងមានផ្លូវបត់ចូលមួយទៀតពីពីពេលហ្នឹងគេហៅក្រុមហ៊ុនអីគេទេខ្ញុំភ្លេចបាត់ហើយខ្ញុំក៏អត់ចង់ mention ឈ្មោះក្រុមហ៊ុនគេដែរខ្ញុំដឹងតែហ្នឹងក៏ក្រុមហ៊ុនចិនដែរអឺដឹងតែគេខាងដាំដុះកៅស៊ូដែរ អញ្ចឹងពួកខ្ញុំត្រូវជិះចូលទៅក្នុងហ្នឹងប្រហែលជាក្នុង2គីឡូដីចូលទៅក្នុង2គីឡូដីហើយអត់មានផ្លូវចូលទៅទៀតទេពួកខ្ញុំត្រូវដាក់ឡាននឹងកន្លែងស្នាក់ការគេអឺពួកអីតាមក្រុមហ៊ុនគេមួយមួយដែលថាដីធំៗហ្នឹងគេមានស្នាក់ការគេធ្វើអាផ្ទះគេមួយមួយអីចឹងហ្នឹងហើយពួកខ្ញុំត្រូវផ្ញើឡានហ្នឹងហើយយកវលីយកសាក់កាដូយកអីរបស់ខ្លួនឯងហ្នឹងលីដើរចូលទៅតទៀតតាម map តាម GPS ដែលយើងចុចពួកអីជំនាន់ហ្នឹងយើងអត់មាន Google Map ទេយើងចុច GPS យើង set ខ្លួនឯង GPS set ហ្នឹងហើយ set GPS ហ្នឹងគឺយើងមើលទៅតាមអឺកន្លែងរបស់យើងមើលតាមអានេះរបស់យើងវាមានលេខរបស់វាហ្នឹងយើងមើលតាមលេខរបស់វាមើលតាមផែនទីហើយយើងដឹងថាយើងដើរដល់ណាយើងមើលតាមហ្នឹង អូយល់ហើយយល់យល់យល់ ហ្នឹងហើយអញ្ចឹងយើងមើលតាមអាហ្នឹងអញ្ចឹងពេលហ្នឹងខ្ញុំក៏បងពៅគាត់ជំនាញខាងហ្នឹងបងពៅគាត់ជំនាញខាងចុច GPS ខ្ញុំអត់សូវទេពេលហ្នឹងព្រោះអីវាថាយើងថ្មីថ្មង ព្រោះវាលេខវារៀងញ៉ៃញ៉ៃ ហ្នឹងហើយតែខ្ញុំដឹងក្រោយមកខ្ញុំចេះចាំព្រោះអីវាមាន N នេះជាមួយនឹង L នេះអញ្ចឹងមកយើងដាក់ចូលគ្នាមកយើងដឹងថាយើងនៅទីតាំងនៅកន្លែងណានិយាយនោះឲ្យតែវាខ្វែងគ្នា បាទ អញ្ចឹងពេលដែលពួកខ្ញុំដើរចោះទៅទៅអ្វីដែលគេប្រាប់ខ្ញុំអ្នកភូមិប្រាប់ខ្ញុំហ្នឹងគឺយើងដើរទៅភូមិហ្នឹងតាម1គីឡូកន្លះទេដើរទៅភូមិដំបូងគេដែលយើងត្រូវទៅចូលទៅហ្នឹងណា បាទ ពេលដែលពួកខ្ញុំដើរចូលទៅហ្នឹងគ្នាខ្ញុំមានទាំងអស់4នាក់ដដែលមេចិនខ្ញុំ2នាក់តែលើហ្នឹងអត់មានពូរត់ហ្នឹងមកទេមានតែខ្ញុំមេចិនខ្ញុំ2នាក់ខ្ញុំហើយជាមួយនឹងបង មេ ពៅទេ ចិន2នាក់ដែរហ្នឹង មេចិន2នាក់ដដែល គេអ្នកកាន់បច្ចេក ណែគេអ្នកកាន់បច្ចេកខ្ញុំ OK ដល់ពេលគាត់មកមួយខ្ញុំដល់ពេលដើរអញ្ចឹងទៅពួកខ្ញុំក៏ដើរចោះចអូឡើងនេះអញ្ចឹងទៅដើរអញ្ចឹងទៅវាអត់ដល់ដើរពួកខ្ញុំជំរឿពួកខ្ញុំទៅដល់ហ្នឹងដូចជាម៉ោង10ព្រឹកបើតាមតែអ្វីដែលគេប្រាប់ពួកខ្ញុំថា1គីឡូកន្លះអីហ្នឹងពួកខ្ញុំគិតថាយ៉ាងយូរហើយថាម៉ោង12ឬមួយក៏ម៉ោង12កន្លះអីពួកខ្ញុំត្រូវដើរដល់ហើយ ចឹងបងចំណាយពេលដើរប្រហែលប៉ុន្មានម៉ោងពេលហ្នឹង ពួកខ្ញុំដើរដល់ម៉ោង3ល្ងាច អូយូ ដើរអត់ដល់រហូតដល់ម៉ោង3ល្ងាចហើយនៅតែអត់ដល់បងបងអឺបងពៅគាត់ថាវាអត់ស្រួលទេអូនណា ដើរចុះដើរឡើងដូច ដើរដើរថ្មើរជើងរហូតទៅ ដើរថ្មើរជើងអត់ប្រឹងឲ្យខ្ញុំឡើងរបៀបថាខ្ញុំពងជើងផងអីផងខ្ញុំឡើងអស់រលីងហើយយើងអត់ដែរដើរអញ្ចឹងខ្ញុំទៅខ្ញុំនិយាយមែនហ្មងគឺខ្ញុំវេទនាជាងគេហ្មងហើយបើអីក៏គាត់បន្ទោសខ្ញុំដែរគាត់ថាខ្ញុំហ្នឹងតូចល្អិតរៀងញាក់ញក់ដូចស្រីអញ្ចឹងដើរប៉ុណ្្នឹងអញ្ចឹងនៅត្អូញអីអញ្ចឹងឯងប្រយ័ត្នអាមួយថ្ងៃមុនមកតាមទៀតឯង និយាយលេងចឹងទៀត និយាយលេងអញ្ចឹងទៀតហើយអញ្ចឹងខ្ញុំក៏របៀបថាយើងចត់ផ្លូវព្រៃមែននេះណាហើយពេលហ្នឹងមានដើមដើមព្រិចហ៎ស្គាល់ដើមព្រិចហ៎ដូចស្មៅអញ្ចឹងអាហ្នឹងហើយខ្ពស់ជាងខ្ញុំទៀត អឺខ្ពស់ខ្ពស់ ដើរទៅដូចនេះចឹងហើយដើរចឹងចេះអត់មាននេះចឹងឯងបងដើរចេះអត់ឃើញអត់ឃើញចឹងណាក៏បងពៅគាត់ថាមិនមិនយើងសុំគេទៅសុំផ្លូវគេទៅសុំផ្លូវគេអញ្ចឹងណាគាត់ថាដើរយូរពេកឯងសុំផ្លូវគេអញ្ចឹងទៅក៏ពួកខ្ញុំទៅដល់ហ្នឹងក៏ពួកខ្ញុំថាអូបើកូនចៅខុសមាត់ខុសកអីឲ្យនេះអីអញ្ចឹងណាសុំផ្លូវសុំអីអញ្ចឹងទៅថាឲ្យបានចូលទៅដល់ភូមិចូលទៅដល់អីចឹងមកបន្ទាប់ពីពួកខ្ញុំសុំហើយអញ្ចឹងពួកខ្ញុំដើរប្រហែលបានតែ1ម៉ោងទៀតឯង នៅក្រោយ ឮសលេងបាសនៅដែរឮសលេងបាសឮសលេងបាសក៏ណាអឺនេះនៅខាងនេះ ហ្នឹងហើយ ចាប់ដល់ហើយអញ្ចឹងក៏ដើរតាមសលេងហ្នឹងទៅក៏ចូលទៅដល់ភូមិគេ ចុះចុះមិនយើងអត់ជួលម៉ូតូអត់អីអត់ អត់មានចូលអត់ដល់និយាយរួមទៅអត់មានយើងយើងជួលម៉ូតូតើតែយើងចូលអ្នកខាងក្នុងគេចេញមកបើយើងអ្នកខាងក្រៅចូលទៅវាវាពិបាកជិះអត់មានណាគេជិះចេញពីខាងក្រៅចូលទៅនិយាយរួមចាំតើអ្នកភូមិគេហ្នឹងចង់ចេញមកខាងក្រៅបានគេជិះមកខាងក្រៅយើងចៃដន្យជួបមួយគេបានយើងហៅម៉ូតូគេ ប៉ុន្តែផ្លូវរបៀបមិនទៅបាក់ ផ្លូវផ្លូវព្រៃយកហ្មងហើយនិយាយរួមទៅដោយសារតែនៅហ្នឹងវាមានកូនផ្លូវគេហៅផ្លូវរក្រោះពីមុនគេធ្វើសង្គ្រាម បាទបាទ ហ្នឹងហើយអញ្ចឹងគេហៅថាផ្លូវរក្រោះពីដើមឡើយគេហៅថាផ្លូវរក្រោះ មានតែមួយកង់មួយកង់ហ្នឹង ហ្នឹងហើយមួយកង់មួយកង់អញ្ចឹងមួយកលៈមួយកលៈអញ្ចឹងនិយាយរួមប្រហែលជាទំហំប៉ុណ្ណាបាទអញ្ចឹងពេលដែលពួកខ្ញុំដើរទៅដល់ភូមិហ្នឹងអញ្ចឹងទៅអឺភ្ញាក់ដែរមានអារម្មណ៍ថាជុំភូមិគេមិនរបៀបលក្ខណៈថាដាច់អីរបៀបដាច់សញ្ញាឬមួយក៏ខ្វះខាតអីអញ្ចឹងណាហ្នឹងហើយតែតាមពួកខ្ញុំទៅហ្នឹងជួបហ្នឹងអ្នកភូមិហ្នឹងក៏រៀងរុះរាយដែរប៉ុន្តែផ្ទះគេតែមានកូនកំមុំហ្នឹងគឺគេអត់ឲ្យយើង ចូល និយាយហ្មងអត់ឲ្យយើងនិយាយមួយគេអត់ឲ្យយើងនិយាយមួយហ្មងគេឃើញយើងអ្នកក្រៅអញ្ចឹងគេទីទ្វារបិទភាំងអញ្ចឹងបានតែនិយាយជាមួយនឹងបងបងប្រុសប្រុសទេអញ្ចឹងនិយាយមួយបងបងប្រុសប្រុសហ្នឹងក៏គាត់ថាម៉ោងម៉ោងស្មានហ្នឹងតំណាងហើយម៉ោង4ម៉ោង4ជាងអីអញ្ចឹងទៅតាមម៉ោង5ទៀតគេបិទភ្លើងបិទអីហ្នឹងពិបាករហើយ អត់មានភ្លើងទៀត ហ្នឹងហើយគេមាននិយាយរួមអើគាត់ចង់និយាយថាចេះម៉ោងម៉ោងស្មានហ្នឹងហ្នឹងតំណាងហើយពីព្រោះដល់ម៉ោងគេបើកភ្លើងដោយសារតែនៅភូមិភូមិហ្នឹងគឺគេចូលលុយគ្នាទិញម៉ាស៊ីនភ្លើងមួយ អូយល់ហើយយល់ហើយ ហ្នឹងហើយគេទិញម៉ាស៊ីនភ្លើងមួយហ្នឹងគឺបើកតែពីម៉ោងបើគេមានកម្មវិធីដូចគេត្រូវនេះអីចឹងហ្នឹងហ្នឹងហើយហ្នឹងអាហ្នឹងគេពេលហ្នឹងគាត់និយាយថាបើសិនជាមកយប់បន្តិចបានគេគេបើកភ្លើងបើកអីចឹងទៅអញ្ចឹងគាត់ថាគាត់បើកពីម៉ោង5អាហ្នឹងពាក្យគាត់និយាយគាត់ថាគាត់បើកពីម៉ោង5បើកពីម៉ោង5ទៅមកភូមិបើករហូតដល់ម៉ោង9យប់ហើយពេលខ្ញុំពីអ្នកអំពៅលឺអញ្ចឹងព្រឺសវល់ខ្ញាក់ពីអ្នកអំពៅលឺអញ្ចឹងព្រឺសវល់ខ្ញាក់ក៏លឺគេថាចុះបើកភ្លើងម៉ោង5ហើយសួរគាត់ថាចុះមិនណាគេចាក់បាសវិញពួកខ្ញុំរកភូមិឃើញសារតលេងបាសពួកខ្ញុំរកភូមិឃើញសារតលេងបាសហើយបើម៉ោង5បានបើកភ្លើងឥឡូវទៅម៉ោង4ជាងហ្នឹង អេព្រោះវាអាចដែរអាចមានកូន speaker អីដែរតែចំណង អញ្ចឹងសួរគាត់គាត់ថាដូចអត់មានអីទេ speaker ណាលឺឡើង3 400ម៉ែត្រ អូលឺហើយយើងដើរមកស្ទូ យើងលឺតាមសលេងហ្នឹងហើយបានយើងដើរទៅតាមសលេងហ្នឹងបានរកភូមិហ្នឹងឃើញហើយសួរគាត់ថាជុំមានសលេងបាសមកពីណាមកពីអី ហេអានេះគេនាំផ្លូវយើងប៉ុន្តែអ្វីដែលសំខាន់យើងដើរយូរ យើងដើរយូរយើងដើរយូរពេលយើងមានអារម្មណ៍ថាជុំមកដល់ពេលមិនបានម៉ោងម៉ោងម៉ោង5គេបើកភ្លើងលឺលេងបាសមកពីណាគាត់ថាមានណាគេបើកមកពីណាគាត់ថាមិនតាន់បើកទេដោយសារតែភ្លើងសាំងអីហ្នឹងគឺអ្នកភូមិគេចូលលេងគ្នាអញ្ចឹងគេសម្របសម្រួលគ្នាគេកំណត់ម៉ោងបើកម៉ោងបិទ តែម៉ោងហ្នឹងមនុស្សច្រើនហ្មង ខ្ញុំគិតថាដូចជា20គ្រួសារ ប្រហែលជា20គ្រួសារ 20គ្រួសារ ចុះជនជាតិចិនមេបង្ហាញ2នាក់ដែលគាត់ទៅដល់គាត់មាននិយាយអី គាត់អត់ទេគាត់ចាំស្ដាប់តែយើងឯងហើយមេចិនខ្ញុំហ្នឹងក៏រឿងអត់សប្បាយចិត្តមួយខ្ញុំដោយសារតែពេលហ្នឹងគឺខ្ញុំត្រឡប់ខ្ញុំចេញទៅការដំបូងខ្ញុំអត់ចេះខ្ញុំអត់សូវចេះធ្វើការដោយសារតែពេលខ្ញុំនិយាយអីគឺខ្ញុំនិយាយតែ អត់អត់អត់បញ្យល់ ខ្ញុំខ្ញុំខ្ញុំនិយាយហ្នឹងហើយអាហ្នឹងពេលខ្ញុំចេញទៅការយូរទៅបើខ្ញុំដឹងថាអូយើងមកមួយមេអញ្ចឹងគេនិយាយអីម៉ាត់ជាងទៅប្រាប់គាត់ម៉ាត់តែអត់ទេពេលហ្នឹងខ្ញុំនិយាយតែមួយពៅពីរនាក់ទៅពីរនាក់នោះគេអត់ដឹងយើងនិយាយភាសាស្អីទេហើយក៏អត់ដឹងថាយើងចង់និយាយពីអីដែរអញ្ចឹងគេហើយអត់ទៅសប្បាយចិត្តជាមួយយើងទេដល់ពេលពួកខ្ញុំអញ្ចឹងទៅក៏ពួកខ្ញុំសួរនាំរឿងសុំគេងពួកខ្ញុំប្រាប់ពីគោម្ដងថាពួកខ្ញុំមកធ្វើអីអញ្ចឹងណាក៏គេដឹងថាអូយើងមកកាត់ដីឲ្យគេគេក៏រៀងសប្បាយចិត្តជាមួយនឹងយើងដែរដោយសារតែយើងមកហ្នឹងមក គូប្លង់គូអីចឹងទៅ ហ្នឹងហើយធ្វើអីឲ្យគេចឹងទៅដោយសារតែយើងកាត់ឲ្យហើយមិនគេចាប់ផ្ដើមធ្វើអាហ្នឹងបានទៅព្រោះអីខាងរដ្ឋគេតម្លាក់សចនយើងហើយអី បាទ អញ្ចឹងពួកខ្ញុំក៏ចោះទៅចឹងទៅពួកខ្ញុំប្រាប់គាត់ចឹងទៅក៏គាត់នាំថាឲ្យទៅផ្ទះមេភូមិទៅដោយសារផ្ទះគេនេះចឹងគេមានកូនកំមុំកូនអីចឹងគេអត់ឲ្យយើងនៅទេ ចឹងណា គេមានច្បាប់របស់គេក្នុងភូមិ ហ្នឹងហើយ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 អញ្ចឹងទៅក៏អឺពួកខ្ញុំក៏ដើរទៅដល់ផ្ទះមេដើមផ្លែតដល់ផ្ទះមេភូមិនៅកណ្ដាលគេហ្មង ព្រោះថាតាម20គ្រួសារអញ្ចឹងវា ហ្នឹងហើយនៅកណ្ដាលគេហ្មង ទូច អញ្ចឹងនៅផ្ទះមេភូមិហ្នឹងផ្ទះគាត់ពាត់លបងមូលអញ្ចឹងផ្ទះលបងមូលផ្ទះឈើអញ្ចឹងណាហើយមានតែមួយជាន់ទេផ្ទះគាត់គឺមានតែមួយជាន់ទេហើយនៅខាងមុខផ្ទះហ្នឹងគឺមុនមុនចូលដល់ក្នុងផ្ទះហ្នឹងមានអាខាងក្រៅអញ្ចឹងពេលយើងចូលដល់ផ្ទះមេភូមិពេលដែលយើងចូលផុតលបងហ្នឹងទៅវាមានសល់ដីបន្តិចហើយមុនចូលដល់សល់ដីបន្តិចហ្នឹងហើយនៅខាងឆ្វេងដៃហ្នឹងគឺមានដើមស្វាយមួយដើមស្វាយធំដើមស្វាយធំហ្នឹងហើយគាត់មានសសរផ្ទះគាត់នៅខាងមុខហ្នឹងគេមានសសរគេបន្តិចផ្ទះឈើគេនៅមានសសរបន្តិចមានចាក់សាបបន្តិចហើយមិនដល់ទ្វារគាត់ បាទបាទ អញ្ចឹងតែអាដបោគាត់ហ្នឹងគ្របដល់អាកន្លែងចាក់សាបហ្នឹងខាង ហ្នឹង មុខ ហើយហ្នឹង ទៀត ហើយកន្លែងអង្គុយលេងមុខផ្ទះ ហ្នឹងហើយកន្លែងអង្គុយលេងមុខផ្ទះហើយគេមានចូលដល់ក្នុងផ្ទះគេហ្នឹងអត់មានអីច្រើនទេមានតែខែខែឈើអាខែរបៀបគាត់និយាយរួមទៅនៅហ្នឹងគេសបោឈើ ហ្នឹង អញ្ចឹងខែអីវិញគឺ តែ ឈើទាំងអស់ ប្រណិត ឈើប្រណិតណា អីចឹង អឺស្អាតអូ ទៅគេអ្នកនៅហ្នឹងហើយ ហ្នឹងហើយឈើគេប្រណិតអញ្ចឹងទៅក៏គាត់ថាអឺយប់ឡើងហ្នឹងកុំឲ្យចេញទៅក្រៅគាត់ប្រាប់ថាគេងគេងទៅញ៉ាំអីញ៉ាំអាហ្នឹងហើយគាត់ថានៅនេះផុតពីម៉ោង9យប់ទៅក៏កុំចេញទៅខាងក្រៅទៀត ក្រៅក្រៅផ្ទះឬក៏ ក្រៅ ក្រៅល ផ្ទះ បង ក្រៅលបងគាត់ហ្នឹងគាត់ថាគេងនៅហ្នឹងហ្នឹងហើយគាត់ថាគាត់សុំមកអញ្ចឹងណាហើយកុំចេញទៅហើយកុំមាត់កអីប្រេផ្ដាដោយសារតែភូមិគេហ្នឹងភូមិគេអ្នកកាន់គេនៅក្នុងឡើយគេនៅក្នុងឡើយគេអត់តន់ដាច់នេះទេគាត់ថាគាត់នៅគាត់មានអ្នកកាន់គាត់និយាយអញ្ចឹងណា នៅក្នុងឡើយមិន ចង់និយាយថាគេនៅខាងក្នុងព្រៃអញ្ចឹងគេនៅមានទំនៀមទម្លាប់គេនៅមានជំនឿគេនៅមាននេះអីអញ្ចឹងអញ្ចឹងគេចង់ប្រាប់យើងថាគាត់មានអ្នកកាន់គាត់ប្រាប់យើងតែប៉ុណ្្នឹងថាគាត់មានអ្នកកាន់អញ្ចឹងឲ្យយើងធ្វើអីឲ្យប្រយ័ត្នប្រយែងប្រយ័ត្នមាត់ប្រយ័ត្នកអញ្ចឹងណាគាត់ទទួលយើងជាភ្ញៀវតែកុំឲ្យបំពេញគេអញ្ចឹងទៅគាត់ប្រាប់យើងអញ្ចឹង OK អញ្ចឹងពេលពួកខ្ញុំញ៉ាំបាយញ៉ាំអីហើយដើរទៅភូមិមើលហើយអីអញ្ចឹងទៅតែធម្មតាពេលហ្នឹងរៀងក្មេងអញ្ចឹងណាដើរភូមិចង់ដឹងអំពៅហ្នឹងអ្នកខូចអ្នកនាំខ្ញុំថាមើលមើលកូនកំហុំគេអ្នកនៅភូមិហ្នឹងមិនដែរដើរមើលអញ្ចឹងទៅចប់អស់ហើយដើរតាមភូមិនិយាយលេងមួយគេហើយឲ្យផឹកអាស្រាគេស្រាភ្នងគេអីហើយអស់ហ្នឹងហើយក៏មកគេងវិញប៉ុន្តែគេងហ្នឹងនៅហ្នឹងដូចជាគេរៀបបិទភ្លើងម៉ោង9អញ្ចឹងពួកខ្ញុំក៏គិតថាគេងម៉ោង8ទៅតន់មានហាល តមាននៅពេលភ្លើង អឺវាមាន លក់ ភ្លើង ទៅវាបា មាន ត់ក្តៅ ហាលខ្លាចថាយប់ឡើងទៅវាស្អុះពេលតែគេបិទភ្លើងម៉ោង9ហើយវាស្អុះគេងអត់លក់ហើយក៏គាត់ក្រាកទេក្រាអីឲ្យគេអញ្ចឹងណាហើយក៏ពួកខ្ញុំក៏ក៏ខ្ញុំក៏សង្ងំគេងតែរបៀបធ្លាប់តែដេកពូកដល់ពេលទៅដេកអា ថ្លៃកន្លែងគេងវាបាក់ដែរ វាប្លែកមកជុំឯងងំអាយើងអត់ចេះដេកកទេលវាប៉ះខ្នងទៅវាឈឺវាឆ្កៀ តែ ល ខ្ញុំសំខាន់តិចដល់ពេលគេងហ្នឹងគេងតឹមគ្នា4នាក់ហ្មងឬក៏មេ ហ្នឹងហើយ ឯងគេងផ្សេង 4នាក់អន្ទឹមគ្នាដោយសារតែយើងនៅក្នុងនេះគេចងមុងឲ្យយើងគេងតែមួយទេ អូត្រូវ ហ្នឹងហើយ គេអត់ខ្វល់អីចិន ខែហ្នឹងរៀង ធំ ធំ អី អត់ អត់ ខ្វល់ទេអត់មានបន្ទប់មួយតែឯងទេគឺគេងទាំងអស់គ្នា4នាក់ហ្នឹងហ្មង OK តែដល់ពេលពួកខ្ញុំគេងហ្នឹងទៅក៏វាឆ្កៀលអញ្ចឹងខ្ញុំរើចោះរើឡើងគេងអត់លក់ទេចេះតែនិយាយគ្នាលេងមួយអំពៅអញ្ចឹងទៅដល់ពេលហើយនិយាយរហូតដល់ម៉ោង9គេបិទភ្លើងអាលុតភ្លើងពុបដល់ពេលអាលុតភ្លើងទៅវាកាន់តែ ណាក្រៅ ស្អូសទៀតណាអត់មានខ្យល់ហប់ខ្យល់របៀបដូចមេឃអត់មានខ្យល់អីហ្មងនិ តែ យាយរួម គេងនៅក្នុង ទៅហប់ ផ្ទះគាត់ គេនៅក្នុងផ្ទះគាត់ថាហប់មែនតើហ្មងដល់ពេលអំពៅថាអូយគេមិនកើតទេអញអូយស្អូសខ្លាំងណាស់បែកញើសតាក់ស្រាក់អញ្ចឹងគាត់ថាគេអត់កើតទេគាត់ពួកអីពេលពួកខ្ញុំចោះទៅព្រៃអញ្ចឹងពួកខ្ញុំមានអាហឹងប៉ារ៉ាហ៎ បាទបាទ អាហឹងប៉ារ៉ាមាននេះអញ្ចឹងទៅអំពៅគាត់ថាអត់ទេគាត់អញទៅចងហឹងដេកថ្ងៃ អា នេះ រឹងមានមុ អឺ ំ អឺអឺអញអញចង់ហឹងដេដេអត់កើតបើក៏គាត់ទៅចងអឺហឹងហ្នឹងជាមួយនឹងដើមស្វាយជាមួយនឹងសផ្ទះ យ៉ា បើទៅដេកអឺគាត់ទៅចងហឹងហ្នឹងដេកហើយពេលហើយពួកខ្ញុំគាត់ថាថ្ងៃទៅទៅពួកខ្ញុំអត់នេះទេគាត់តែបើចេញបាត់ទៅមកស្ទុះអញ្ចឹងគេអញ្ចឹងមានអារម្មណ៍ថាចាប់ដើមអឺសងំបន្តិចទៅខ្ញុំគិតថាប្រហែលជាសងំប្រហែលខ្ទង់1ម៉ោងដែរងំដល់1ម៉ោងដែរមានអារម្មណ៍ថាធ្លាក់ខ្យល់មកល្វើយល្វើយធ្លាក់ខ្យល់មក ដល់ម៉ោងដែរ របៀបនៅកន្លែងដីព្រៃអញ្ចឹងចាប់ផ្ដើមធ្លាក់ខ្យល់ចាក់ស្រួលហ្មងថាដេកលក់វិញលេងស្អូសហ่ะ ហ្នឹងហើយ អញ្ចឹងក៏ចាប់ផ្ដើមគេងទៅដល់ពេលអត់ដេកមកស្ទុះហើយមកស្ទុះបានលូអំពៅស្រេចអូយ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 របៀបដូចមនុស្សឈឺខ្លាំងអញ្ចឹងណា ហ្នឹងហើយ បានលឺអំពៅគាត់ស្រេចអូយអូយអញ្ចឹងក៏ផ្អើលទាំងមេភូមិទាំងអីទាំងគាត់អឺចេញមកហ្នឹងណាគាត់ចេញមកគាត់សួរថាមានរឿងអីមានរឿងអីដល់ចេញទៅមើលអំពៅទៅឃើញនេះតែម្រាមឃើញឃើញស្នាមម្រាមដៃនៅមុខគាត់ពីរអញ្ចឹងម្រាម ខ្លីៗ តែអត់វែងដូចយើងទេរបៀបដូចកបត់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 អញ្ចឹងណាតែយើងឃើញជារូបរាងជាម្រាមហើយសងខាងអញ្ចឹង 3 4ម្រាមអីចឹង ហ្នឹង ទៅ ហើយហ្នឹងហើយនឹងកណ្ដាលមុខគាត់អញ្ចឹងហើយអំពៅអង្គុយគេណាអត់ដែរឃើញអំពៅយំទេលើហ្នឹងឃើញអំពៅយំ ចូលដល់ថ្នាក់គាត់យំ គាត់ថាឈឺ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  មនុស្សគាត់មាំសឹងអី មាំមនុស្សមាំអត់ដែរឃើញគាត់អញ្ចឹងឃើញគាត់យំអញ្ចឹងក៏សួរគាត់ថាមានរឿងអីគេគាត់ថាមិញហ្នឹងឃើញស្អីគេវាជើង4អញ្ចឹងតាមដើមស្វាយហ្នឹងមកផ្ទះគាត់យកផ្ទះគាត់យកហ្មង អូដូចស្វាដូចអីចឹង វាតាមនឹងមកហ្មងគាត់គិតថាសัตว์គាត់គិតថាសัตว์គាត់ថាឈឺខ្លាំងអាយ៉ាស់មុខគាត់ហើយដឹងប៉ុន្តែតាមយើងមើលទៅគឺអត់មានដាច់ឈាមអត់មានដាច់អីគេទេ គាត់ស្នាមផ្ទះ ហ្នឹងហើយគាត់ ប៉ុន្តែ ស្នាមផ្ទះ ប៉ុន្តែខាងគាត់គេងអាអាងឹងហ្នឹងវាមានមុងដែរ ហ្នឹងវាវាចូលមកហ្មងហ្នឹង ចូលក្នុងមុងមិន អឺ កើត វាគាត់ថាវាបក់ចូលមកហ្មងគាត់ដឹងថាវាចូលតាមណាមកតែគាត់ដឹងថាវាវាចោះមកហ្នឹងគឺចូលមកម្លុះចូលមកក្នុងមុងហ្នឹងផ្ទះកភ្លៀងគាត់យកហ្នឹងហ្មងហាពេលអាគេផ្ទះភ្លៀងហ្នឹងអារបៀបថាមនុស្សយើងអត់បានគិតថាគេចូលតាមណាឬមួយអីមកគិតថាស្អីគេស្អីគេណាមួយមកដឹងថាគេមកដល់លើខ្លួនយើងហិតផ្ទះយើងផាច់ផាច់ហ្នឹងហ្មង ហើយគាត់ត្រូវអត់រួចទេ ក្លាប់ខ្លួនធ្លាក់ទៅលើនេះហ្នឹង លើពី ហ្នឹងហើយលើហឹងហ្នឹងច្វែងច្វន់ចេញមកដល់គេដោះឲ្យហ្នឹងមិនដឹងថាអូអឺស្រាយអាអាខ្សែរឿងហ្នឹងហ្នឹងអាមុងហ្នឹងស្រាយអាខ្សែរឿងហ្នឹងឲ្យមកហើយឃើញមុខគាត់អាស្នាមអញ្ចឹងហើយហ្នឹងបានពូមេភូមិគាត់ចេញមកអត់មាននិយាយអីច្រើនទេពួកឯងវិញវិញចេញទាំងយប់ លេងហ្មង ដេញទាំងយប់ហើយមុនគាត់ចេញហ្នឹងគាត់ឡើងទៅអាផ្ទះគាត់នៅខាងកណ្ដាលហ្នឹងមានធ្នើមួយដូចយើងនិយាយដូចកងម៉ាយើងអញ្ចឹងណាតែយើងអត់ឃើញអាសនៈគាត់ហ្នឹងឯងគាត់ឃើញនៅក្នុងហ្នឹងគាត់ឡើងទៅយកអាហ្នឹងហើយគាត់មានកដាស់កណាត់ក្រហមមួយហ្នឹងគាត់លាចេញមកមានខ្នាយពីរខ្នាយហ្នឹងពីរនៅលើហ្នឹងអញ្ចឹងណាមានខ្នាយហ្នឹងពីរគាត់យកអាខ្នាយហ្នឹងចោះមកអញ្ចឹងហើយគាត់បើកអាខ្នាយហ្នឹងហើយគាត់ឲ្យបងពៅកាន់កាន់អាកដាស់ហ្នឹងឲ្យត្រដៃពីរអញ្ចឹងហើយឲ្យបងពៅកម្មាទោសសុំកម្មាទោសគេអញ្ចឹងណាឲ្យសុំកម្មាទោសគេហើយគាត់ខ្ចប់អាហ្នឹងឡើងវិញគាត់អុជធូប3ខ្សែហើយគាត់មិនដឹងគាត់សូត្រស្អីគេរបស់គាត់ហ្នឹងទេ ស្ងាត់ស្ងាត់ស្ងាត់ ហ្នឹងហើយគាត់សូត្រសូត្ររបស់គាត់បាលីរបស់គាត់ឬមួយក៏អីអាហ្នឹងខ្ញុំអត់ដឹងថាគាត់សូត្រភាសាបាលីគាត់មិនអីយើងស្ដាប់អត់បានអញ្ចឹងណាពេលគាត់សូត្រហើយភ្លាមគាត់ថាតោះតោះតោះចេញទៅទាំងយប់គាត់ថាគេណាបានគេទៅតែអត់ឲ្យគេយើងអត់ឲ្យគេផ្ទះគាត់ទេ អឺគាត់ដេញលក្ខណៈថាបំណងល្អឲ្យ គាត់និយាយខឹងគាត់និយាយខឹងហ្មងដេញយើងចេញទាំងយប់ហ្នឹងហ្មងអត់ឲ្យយើងគេងនៅផ្ទះគាត់ហើយនិយាយរួមធ្វើម៉េចវាញ់វិចហើយប្រពន្ធគាត់ហ្នឹងក៏លះដៃលះជើងទៀតគឺប្រមោអវ៉ាន់របស់យើងហ្នឹងគឺអត់មានអីទាំងអស់ហ្នឹងគឺក្តោបមកវិចហ្នឹងគឺឲ្យយើងយកចេញទៅយកហ្មងហូចឲ្យយើងឲ្យយើងយកចេញទៅ អូអត់អត់អត់ចាំបាច់ឲ្យយើងចូលទៅក្នុង អត់អត់ចាំបាច់ចូលទៅក្នុងផ្ទះទៀតទេឲ្យយើងវិចហូចឲ្យយើងយកហ្មងហើយមើលថាឲ្យយើងមើលថាមានខ្វះមានអីអត់គាត់ថាឲ្យចេញទៅទៅ ហើយដេញទាំងខឹងឬក៏ដេញអារបៀបចង់ជួយអីអីឬក៏ របៀបមើលមកខឹងផងចង់ជួយផងគាត់ថាយើងមានអារម្មណ៍ថាគាត់ខឹងច្រើនជាងដោយសារតែគាត់បានផ្ដាំយើងហើយពីល្ងាចហើយថាកុំឲ្យយើងចេញទៅខាងក្រៅ ក្រៅផ្ទះក៏ដោយក៏ ហ្នឹងហើយអត់ឲ្យយើងចេញទៅទេដោយសារគាត់ប្រាប់ថាមានគេកាន់ហើយបងពៅហ្នឹងគាត់ទៅគេងនៅហ្នឹងហ្នឹងដឹងតែគាត់ទៅធ្វើអីខ្លះផងយើងក៏អត់ដឹងដែរ អូអាចនោមអាចអីដែរ ហ្នឹងយើងអត់ដឹងយើងអត់ដឹងថាគាត់ទៅធ្វើអីខ្លះផងអ្វីតែតាមតែគាត់ប្រាប់យើងហ្នឹងគឺគាត់ថាគាត់មកគេងហើយគាត់ដេកនៅក្នុងហ្នឹងឃើញអីវាចូលនៅក្នុងនេះរបស់គាត់ហ្នឹងហើយមុងរបស់គាត់ហើយផ្ទះគាត់អញ្ចឹងណាអញ្ចឹងអាហ្នឹងគាត់និយាយតែយើងអត់បានជួបផ្ទាល់ទេតែអីដែលយើងជួបហ្នឹងគឺយើងឃើញអាស្នាម ហ្នឹងហើយ ដូចមានស្អីគេផ្ទះគាត់យើងអត់ដឹងថាហ្នឹងស្នាមសត្វផ្ទះឬមួយក៏អីតែសត្វផ្ទះក៏វាមិនតំណងដែរព្រោះអីវានៅក្នុងមុងអញ្ចឹងវាគួរណាស់ដែរបើវាយើងបើយើងគិតថាបើសិនជាវាចូលរួចក៏យើងគិតថាវាចេញអត់រួចដែរដោយសារវានៅក្នុងមុងវាសំណាញ់ដូចជាប់សំណាញ់អញ្ចឹងណាប៉ុន្តែពេលបើកមកឃើញតែគាត់តែឯងអញ្ចឹងអញ្ចឹងយើងមានអារម្មណ៍ថាព្រឺសម្បូរដែរមានអារ ចឹ ម្មណ៍ថា ងគាត់សព្រីសព្រុសពេញតែមុង ហ្នឹងហើយទៅពីសពុះតែឯងនៅក្នុងពេញមួយមុងហ្នឹងតែឯងអញ្ចឹងទៅហើយខ្ញុំក៏មានអារម្មណ៍ថាអឺអាហ្នឹងខុសគាត់មែនអញ្ចឹងណាអញ្ចឹងបន្ទាប់ពីរឿងហ្នឹងហើយមកពួកខ្ញុំបានសុំអឺផ្ទះពូមួយទៀតនៅខាងនេះអញ្ចឹងណាតែគេក៏អត់ឲ្យយើងចូលផ្ទះដែរគេបានតែឲ្យយើងនៅអាកន្លែងខាងក្រៅហ្នឹងអញ្ចឹងទៅក្រៅ អាកន្លែងគេចាក់សាមបន្តិច ហ្នឹងហើយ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 គេឲ្យយើងក្រៅកាតេដេកនៅហ្នឹងទៅតែកុំប៉ះពាល់អីផ្សេងទៀតគេឲ្យយើងគេហ្នឹងតែផ្ទះមេភូមិ ដាច់ខាតហ្មង ហ្នឹងហើយផ្ទះមេភូមិគឺអត់ឲ្យចូលហ្មងហើយបន្ទាប់ពីហ្នឹងហើយមកគឺពួកខ្ញុំរបៀបគេអត់ឲ្យរបៀបថាគាត់គាត់ប្រាប់ថាអត់អឺកុំឲ្យទៅនេះអញ្ចឹងទៀតទេណាកុំឲ្យទៅធ្វើអីអារបៀបលក្ខណៈថាគេផ្ដាំហើយគេហាមហើយកុំឲ្យនេះទៀតទៀតអញ្ចឹងណាស្អែកឡើងពេលដែលគេង តែឈប់ខ្ញុំសុំកុំកុំដល់ស្អែកខ្ញុំសុំសួរបន្ថែមតិចចុះពូដែលយើងទៅសុំចេញពីផ្ទះមេភូមិយើងសុំទៅគេងហ្នឹងនៅចិត្តផ្ទះមេភូមិដែរឬ នៅចិត្តផ្ទះគាត់នៅចិត្តផ្ទះគាត់ ចិត្តអត់ជាប់ទេណា អត់ជាប់ទេគាត់ ប៉ុន្តែគាត់ដឹងឮដែរ គាត់លឺផ្អើលដែរ ឮផ្អើលដែរ ហ្នឹងហើយ ហើយ លឺផ្ ក៏យើង អើលដែរ ទៅដល់យើងសុំយើង សុំ ប្រាប់ គាត់ចឹង ត ទៅថា ើរឿងទៅ អាចឲ្យយើងបានគេងអីបានដែរអត់ចឹង ហ្នឹងហើយ ណាព្រោះឯមេភូមិគាត់ឲ្យយើងចេញទាំងយប់មកអញ្ចឹងទៅពូគាត់ថាអាហ្នឹងមកពីយើងអីដែរចឹងណា គេដឹងដែរ ណែគេដឹងដែរគាត់ថាមកពីយើងអីដែរតែគាត់គេអត់និយាយថាមកពីអីទេគេអត់និយាយទេគេគាត់ថាបើសិនជាអូនឯងនៅក៏នៅទៅតែនៅកុំចូលផ្ទះនៅខាងក្រៅហ្នឹងទៅ ចូលក្នុងលបងហើយតែកុំ ហ្នឹង ចូលផ្ទះ ហើយហ្នឹងហើយចូលក្នុងលបងតែកុំចូលក្នុងផ្ទះតែនៅខាងក្រៅហ្នឹងយើងក្រៅអីយើងគេងទៅហើយព្រលឹមឡើងក៏ទៅទៅបើនិយាយចឹងណាប៉ុន្តែពេលដែលពួកខ្ញុំគេងដល់ព្រលឹមឡើងហ្នឹងគឺថ្ងៃហ្នឹងគឺអត់មានរឿងអីកើតឡើងទៀតទេ គេងធម្មតា អត់មានរឿងអីកើតឡើងទៀត តែ ទេ គាត់ថាភ័យអស់ហើយមួយមួយ ហ្នឹងហើយប៉ុន្ ចុះ តែ ចុះឈប់ឈប់ចុះមេចិនពីរនាក់ថ្ងៃគាត់មានគិតអីអី អត់ដឹងខ្យល់អីទាំងអស់ងាយងាយអត់ដឹងគេមានរឿងអីគេទេ អត់ដឹងទេ ហ្នឹងហើយហើយអ្វីដែលគាត់និយាយក៏ប្លែកជាងគេហ្នឹងគាត់ថាបងពៅសង្ស័យតែញ៉ាយកូនណាគេគេផ្ទះក៏ភ្លៀងអញ្ចឹងណា អូ របៀបអញ្ចឹងទៅប៉ុន្តែគាត់អត់ដឹងថាយើងនិយាយពីអីគេទេដោយសារតែគាត់និយាយថាពេលហ្នឹងគឺ គាត់បានបកប្រែ ខ្ញុំអត់បានបកប្រាប់គាត់ថារឿងអីគេហើយពេលហ្នឹងនិយាយមួយម៉ាត់អីខ្លីទៅចិនខ្ញុំក៏ស្ទើរដែរ ខ្ញុំអត់ដឹងនិយាយអារឿងអាជំនឿអូមអាបអបិយជំនឿហ្នឹងដឹងតែបកទៅប្រាប់គាត់ថាមិនប្រាប់គាត់ថាព្រាយខ្ញុំមិនដឹងថាព្រាយពេលហ្នឹងចិនគេហៅអីផង និយាយថាខ្មោចអីចឹងទៅ និយាយថាខ្មោចក៏មិនដឹងថាវាចង់និយាយថាពេលហ្នឹងយើងស្ទើរដែរយើងនិយាយអត់ចេញយើងអត់ដឹងថាបកប្រាប់គាត់ថាមិនអត់ដឹងហ្មងថាយើងតាមបដ ாய் គាត់ហ្មងគាត់គិតអីយើងគិតតាមហ្នឹងអញ្ចឹងណាបន្ទាប់ពីពេលហ្នឹងហើយពេលព្រឹកពេលពេលពេលព្រឹកហ្នឹងបងបងពៅហ្នឹងគាត់បានពូមេភូមិហ្នឹងមករកបងពៅវិញប៉ុន្តែពេលដែលមករកបងពៅហ្នឹងគឺគាត់កាន់អាកណាត់ក្រហមយុមិញរបស់គាត់ហ្នឹង ដែលដាក់មានខ្នែកពីរហ្នឹង មានខ្នែពីរហ៎តែបើកមកលើកហ្នឹងមានខ្នែតែមួយគាត់ជូនពៅហ្មង យកមកជូនមក ហ្នឹងហើយគាត់ជូនពៅហ្មងគាត់ថាបងពៅបើមានឲ្យបងពៅយកទៅវិញធ្វើខ្សែកធ្វើខ្សែកឲ្យធ្វើរបៀបនេះថាធ្វើខ្សែកមាសអីចឹងឲ្យធ្វើជាបតោងអីចឹងហើយគាត់ប្រាប់ថាហើយឲ្យបងពៅហ្នឹងគាត់មុនគេងមុនអីចឹងវាថាមានហាមអត់ឲ្យពេលនៅជាមួយនឹងមនុស្សស្រីអត់ឲ្យពាក់ហាមអត់ឲ្យយកចូលបន្ទប់ទឹកពេលមុជទឹកឬមួយក៏បត់ជើងអីហ្នឹងហាមអត់ឲ្យយកចូលទេហើយឲ្យបងពៅហ្នឹងពេលមុនគេងហ្នឹងឲ្យគាត់បន់សុំសុកពីអាហ្នឹងទៅ ហ្នឹងហើយ អាហ្នឹងថាទុកថាគ្រោះក៏ជាសំណាងរបស់គាត់អីចឹងទៅគាត់ថាអាហ្នឹងក៏ពូហ្នឹងបើតាមគាត់និយាយទៅថាដូចអាហ្នឹងដូចគាត់ជពាក់កម្មអំពៅដូចមានអីចឹងត្រូវមកជួបគ្នាត្រូវមកអីចឹងទៅគាត់ត្រូវឲ្យអាហ្នឹងទៅបំពៅចឹងណាព្រោះអាហ្នឹងរបស់បើគិតទៅខ្នាយពេលហ្នឹងមានតម្លៃណា បាទមានមាន គាត់ថាបើតាមពូមេភូមិគាត់និយាយថាពេលហ្នឹងដូចមានពួកថៃពួកអីមកសុំគាត់ទិញគាត់ថាឲ្យគាត់100000ហ្នឹងគាត់មិនលក់ផងតែគាត់ឲ្យអំពៅមួយមួយចំហៀងតាក់តងជាមួយនឹងរឿងលុយកាក់គឺអំពៅលឿនណាស់តាក់តងជាមួយនឹងរឿងលុយកាក់ឲ្យលឺថាអាហ្នឹងរបស់មានតម្លៃទីគឺអរគុណគេអាណៃប្រាប់ការភ្លេចអារឿងឈឺរឿងអី ភ្លេចបាត់ខ្លាចហើយ អញ្ចឹងអាហ្នឹងរឿងហ្នឹងគឺវាចប់តែប៉ុណ្្នឹងតាំងពីពេលហ្នឹងមកខ្ញុំធ្វើការនៅអាខេត្តហ្នឹងឬមួយក៏ខ្ញុំធ្វើការនៅកន្លែងការងារហ្នឹងទៀតមកខ្ញុំអត់ដែរជួបរឿងអីចម្លែកចម្លែក យើងចេះរបៀបរបបពោះនៅ ហ្នឹងហើយខ្ញុំចេះរបៀបរបបរឿងហ្នឹងទៀតតែអាហ្នឹងខ្ញុំ គួរឲ្យចម្លែកមួយគឺគាត់យកឲ្យយើង free free វាដូចស្រួល ហ្នឹងហើយ ពេក គាត់គាត់គាត់ស្រួលជាមួយយើងវាថាដូចគាត់ថាគាត់និយាយបើតាមអ្វីដែលគាត់និយាយពេលហ្នឹងគឺគាត់ថាគាត់ដូចជាពាក់គុណឬមួយក៏របៀបថាជាពាក់កម្មពីអីអញ្ចឹងណាត្រូវតែឲ្យហ្នឹងមកម្ដោះគ្រោះឲ្យទៅគាត់អញ្ចឹងគូទុកគាត់ຕົកខ្លួនគាត់ក៏ຕົកអត់បានដែរអញ្ចឹងរបៀបអញ្ចឹងអញ្ចឹងគាត់ត្រូវផ្ដល់ឲ្យម្នាក់ហ្នឹងអញ្ចឹងទៅ ហ្នឹងហើយ អញ្ចឹងអាហ្នឹងន័យរបស់គាត់ថាគាត់មិនមែនថាគាត់ចង់ឲ្យតែគាត់ត្រូវគាត់ត្រូវផ្ដល់ឲ្យម្នាក់ហ្នឹងហើយម្នាក់ហ្នឹងត្រូវទទួលហ្នឹងអញ្ចឹងទៅដូចតែមានហៅវេនវេន ម្ចាស់កម្មពីអីចឹងទៅឧទាហរណ៍ វេន តែសុកសុក កម្ម ហើយ អីរបស់គាត់ យើងយើងអត់មានសួរគាត់ថាមិនបានពូសុកចិត្តឲ្យខ្ញុំ សួរ free ក៏អត់ឆ្លើយ ដូចអាកំបាំងអាកំបាំង ហ្នឹងហើយគាត់ថាយកទៅຕົកទៅបើចង់សុកមិននិយាយអញ្ចឹងណា និយាយចឹងហ្មង អឺចង់សុកຕົកទៅស្រឡាញ់ខ្លួនឯងຕົកទៅហើយគាត់ប្រាប់យើងរបៀបរបបឲ្យយើងនៅអីចឹងណាអញ្ចឹងគាត់ដាក់អី តែគាត់លែងសូវខឹងលែងអីដូច អត់ទេអត់ទេអត់ដូចពីយប់ទេពីយប់បើថាមានបកៈនៅដៃដាក់មកបកៈបាត់ហើយមិនស្រួល អូនិយាយទៅខឹងខ្លាំងមែន ខ តើ ំខ្លាំងហ្មង ដូចយើងធ្វើខុសឲ្យធំដុំ ហ្នឹងហើយប្រហែលជាគាត់ដឹងថាព្រលឹមឡើងត្រូវឲ្យអានឹងយើងស្ដាយក៏មិនដឹងអីក៏មិន តែ ដឹង នេះខ្ញុំគិតថាគាត់មិនដឹងបើគាត់ប៉ងគេងណាស់ណា ហ្នឹងហើយតែគាត់ត្រូវថាគាត់គាត់របៀបលក្ខណៈថាដូចគាត់ដឹងតែគាត់ខឹងខ្លាំងអញ្ចឹងណាតែបើតាមខ្ញុំដឹងបងពៅឥឡូវក៏គាត់តាំងបានហ្នឹងមកដូចចម្រុងចម្រើន អូ ដែរ ធំធានណាស់ហ្នឹង ឥឡូវឮថាធ្វើការនៅខាងជាការឋានអង្គរៈអីទៀតណោះ អូឡើងនិយាយឡើងបានហើយឡើង ឡើងដែរអែមរបស់គាត់ អ្នកនរគ្នាយកមិនដែរសម្រាប់រឿងទី2ដែលបើមែនតែនទៅនៅក្នុងខែតែមួយប៉ុន្តែរឿងបន្ទាប់ពីវារឿងតាក់ទងគ្នាដែរដោយសារខែតែមួយហើយខ្ញុំស្ដាប់ទៅវារឿងរឿងប្លែកដែរដោយសារអីវាជារឿងចូលក្នុងព្រៃជ្រៅដល់ពេលអញ្ចឹងវារឿងហេតុការណ៍វាប្លែកប្លែកជាងរបៀបខ្មោចលងនៅហូតែលនៅទស្សនៈអីចឹងទៅរឿងប្លែកនោះគឺរឿងមន្តអាគមច្រើនជាង បាទ បាទបាទបាទ OK អ្នកនរគ្នានេះជាសាច់រឿងទី2របស់គាត់អ្នកនរគ្នាយល់ឃើញមិនដែរអឺអាចបញ្ចេញមតិយោបល់ខាងក្រោមបានដោយសាររឿងនៅក្នុងព្រៃយើងបាក់សម័យសម័យដោយសារយើង ថតតែម្នាក់មានបទពិសោធន៍ ហ្នឹងហើយអ្នកមានបទពិសោធន៍ចូលព្រៃចេះសម័យឃើញដល់ តែខ្ញុំ ឃើញ ខ្ញុំខ្ញុំជឿថាដោយសារតែមកហឹកក្រោយហ្នឹងមានអ្នកគាត់ចូលចិត្ត ដើរព្រៃ camping ច្រើនហ្នឹងហើយខ្ញុំគាត់ថាគាត់អាច ឃើញ យល់ពីរឿងហ្នឹងច្រើនដោយសារអ្នកដើរ camping ហ្នឹងពេលដែលខ្ញុំដើរចូលទៅដំបូងហ្នឹងគឺដូចតែពេលយើងដើរចូលទៅ camping អញ្ចឹង អឺដូចយើងទៅដើរលេងដែរ ហ្នឹងហើយរបៀបអញ្ចឹងគាត់ថាវាខុសគ្នាមួយទៅដើរលេងមួយទៅធ្វើការ ហ្នឹងហើយអារម្មណ៍ខុសគ្នា អារម្មណ៍ខុសគ្នា OK អ្នកនរគ្នាកម្មវិធីយើងបើនិយាយពីតួលេខ view គឺច្រើនហើយកម្មវិធីយើងប៉ុន្តែស្ទើរមួយស្ទើរ like អាហ្នឹងគេធ្វើមិនឲ្យបាន like អាកម្មវិធីលយលយអញ្ចឹងអាហ្នឹងគេនាំគ្នា like ត្រូវហ៎ ហ្នឹងគេចុចឲ្យ subscribe ហ្នឹងហើយអញ្ចឹងអាធ្វើខ្លះខ្លះមកចាំបាច់គេនិយាយតរ៉ែតរ៉ែអីឆ្ងល់ដែរតោះយើងតទៅសាច់រឿងឲ្យភ្ញាក់ខ្លួនឡើងតោះតសាច់រឿង OK អញ្ចឹងអាហ្នឹងចប់ហើយពេលហ្នឹងគឺខ្ញុំធ្វើនៅហ្នឹងប្រហែលជាបានអឺ2ឆ្នាំទៅ3ឆ្នាំមកមកពេលហ្នឹងខ្ញុំគាត់ថាពួកខ្ញុំបានធ្វើបាយជាបាន500ហិកតាអញ្ចឹងណា ហ្នឹង ប៉ុន្តែដីធំដែរតែខ្ញុំធ្វើបានតែប៉ុណ្្នឹងឯងដោយសារយើងនៅក្នុងព្រៃច្រើនពេក ប៉ុន្តែបងឯងគេងនៅណាទៅដល់ពេលទៅធ្វើរាប់ខែរាប់ឆ្នាំហ្នឹង ពេលហ្នឹងហ៎ ណា ពេលហ្នឹងខ្ញុំគេងក្នុងព្រៃហ្មង គេង អាពេលដល់មែនតែនចូលឈូឆាយព្រៃទៅពេលហ្នឹងខ្ញុំគេងក្នុងព្រៃហ្មង បោះតង់បោះអីចឹងទៅ ពីដំបូងឡើយខ្ញុំបោះតង់តែ តែដល់ក្រោយមកពួកខ្ញុំចាប់ផ្ដើមឲ្យខាងបរិស្ថានគាត់ជួយធ្វើផ្ទះឈើឲ្យមួយ អឺកូន ហ្នឹង កូនផ្ទះ ហើយប៉ុន្តែ អីចឹងទៅ ផ្ទះហ្នឹងគឺយើងនៅខាងក្រោមទលាយចោលយើងឡើងចដើឡើងទៅលើដោយសារតែម្ដុំខ្ញុំនៅហ្នឹងគឺសុទ្ធតែមានសត្វព្រៃសត្វអី អឺ ចឹង ហ្នឹងហើយសត្វ បើបែការខ្ញុំដេកតង់អីចឹងបើកតង់មកវាក់ឃើញជ្រូកព្រៃអីក៏មានដែរ តែដែរមានគ្រោះថ្នាក់អី អត់ដែលមានអត់ដែលមាន ដែរ អញ្ចឹងចប់ពីខ្ញុំធ្វើការនៅហ្នឹងហើយអញ្ចឹងទៅខ្ញុំក៏ដូរការងារអត់ចូលពេញវិញទេខ្ញុំដូរទៅធ្វើការងារនៅខេត្តមួយទៀតខេត្តកំពង់សោមអញ្ចឹងខ្ញុំដូរទៅធ្វើការនៅកំពង់សោមហ្នឹងគឺខ្ញុំធ្វើនៅក្នុងរោងចក្ររោងចក្រហ្នឹងនិយាយឈ្មោះបានទេ និយាយឈ្មោះយ៉ាងទឺទឺ ចាំទឺទឺហ្នឹងណាគេលៀនក ុំឲ្យអាក់ លៀនតិចថៃនិយាយរួមទៅរោងចក្រហ្នឹងធ្វើតែត្បាញកណាត់ហើយជាមួយនឹងជ្រលក់កណាត់ ផលិតកណាត់ផលិតសាច់កណាត់ ហ្នឹងហើយនិយាយរួមទៅកៅយើងដូចអាវកតុងអាវអីឬមួយក៏សាច់យឺតសាច់អីហ្នឹងគឺយើងត្រូវចេញជាកណាត់សិនมันអាចយកទៅកាត់បាន ហ្នឹងហើយយើងផលិតសាច់កណាត់ តែខាងខ្ញុំមិនមែនធ្វើអាវទេពួកខ្ញុំធ្វើតែកណាត់ហ្នឹងឯងមួយកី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 ចឹងមួយកីមូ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 ចឹងណា ជ្រលក់ពណ៌ ហ្នឹងហើយជ្រលក់ពណ៌អីគេគេកំងពណ៌អីចឹងហើយអត់យកចូលក្នុងស្រុកឯងពួកខ្ញុំជូនទៅភាគច្រើនអូហ្នឹងហើយ export ទៅជប៉ុនទៅអីចឹងទៅហើយខ្ញុំពេលហ្នឹងខ្ញុំធ្វើខាងអាហ្នឹងគេហៅគេខាង shipping ណា ហ្នឹងហើយ ខាងខាង shipping ជូនចេញ ហ្នឹងហើយអញ្ចឹងខ្ញុំត្រូវរាប់រាប់កណាត់រាប់អីអីអញ្ចឹងណាអញ្ចឹងក្នុងរោងចក្រខ្ញុំហ្នឹងវានៅជាប់ជើងភ្នំហើយជំនាន់ហ្នឹងភូមិហ្នឹងអឺគេហៅថាភូមិ35 ហ្នឹងហើយក ន្លែងខ្ញុំនៅហ្នឹងហ្នឹងហើយគេហៅថាភូមិ35ហើយធ្លាប់ឮហើយភូមិ35 បាទ ហើយវានៅចិត្តម្ដុំតំណបឡោកហើយម្ដុំហ្នឹងគឺបើនិយាយទៅជំនាន់ហ្នឹងកាលពី2010 2011ហ្នឹងជំនាន់ហ្នឹងគឺវារៀងនៅអាណាធិបតេយ្យនៅប្លន់នៅអីអញ្ចឹងណា អូ OK អញ្ចឹងមុនហ្នឹងទៀតការឆ្នាំពេលដែលខ្ញុំទៅធ្វើការនៅហ្នឹងអញ្ចឹងទៅពេលខ្ញុំដឹងខ្ញុំដឹងតែថានៅភូមិហ្នឹងគឺវាអសន្តិសុខ ហ្នឹងហើយអសន្តិសុខ ហើយក៏ធ្លាប់មានរឿងហៅទៅគេនិយាយតតគ្នាច្រើនគេនិយាយតតគ្នាច្រើនគេប្រាប់អញ្ចឹងទៅថាធ្លាប់មានករណីប្លន់សម្លាប់អីអញ្ចឹងទៅហើយយើងក៏យើងអ្នកនៅក្នុងហ្នឹងធ្វើការនៅហ្នឹងអីចឹងទៅយប់ប្រលប់ក៏កុំចេញទៅណាអញ្ចឹងណា ចង់ញ៉ាំអីទិញទុកពេលល្ងាចឲ្យហើយ ហ្នឹងហើយនិយាយរួមទៅនៅក្នុងរោងចក្រហ្នឹងគឺគាត់មានធំហ្មងនិយាយរួមរោងចក្រហ្នឹងគឺធំហ្មងមានមានអាគារ A អាគារ B អាគារ C អាគារ D អញ្ចឹងទៅហើយអាគារ E F G E F G ហ្នឹងអា G ហ្នឹងឃ្លាំងគេអឺឡគេដុតអូសសម្រាប់ជ្រលក់ទឹកកណាត់ ហ្នឹង ហ្នឹងហើយ យល់ អញ្ចឹង E G ហ្នឹងអាហ្នឹងកន្លែងគេជ្រលក់កណាត់ពេលគេជ្រលក់ចេញជាហើយគេសម្ងួតគេហ្នឹងគេមួជាកីឲ្យឃ្លាំង តត ហ្នឹងហើយ មកជុំ ហ្នឹងហើយហើយអា D ហ្នឹងគេខាងគេដាក់អំបោះគេដាក់អំបោះមុនទៅត្បាញហ្នឹងណាអឺអា B អា C ហ្នឹងគេរបៀបលក្ខណៈថាស្តុកស្តុកកណាត់តែធ្វើហើយអីចឹងទៅហ្នឹងហើយហើយអា A B ហ្នឹងអាហ្នឹងខាងត្បាញអញ្ចឹងហើយគេមានត្បាញហើយគេមានមុខក្រោយទៀតហ៎មកជួរគេហ្នឹងមានពីរជួរកាន់ចេះទៀតហ៎ហើយនៅសល់ដីនៅខាងនេះមួយហ្នឹងគឺតនេចោល ធំធំ ធំហ្មងឥឡូវទៅក៏ឃើញ ដូចប្រទាយទាហានមួយ ហ្នឹងហើយធំហ្មងហើយរោងចក្រហ្នឹងឥឡូវគេនៅធំដីប្រហែលជាខ្ទង់3ហាត់ទៅ4ហាត់កន្លែងនេះយើងហ្នឹងហើយនៅខាងមុខគេជាប់ចិត្តចោលខ្លោងទ្វារហ្នឹងមានផ្ទះវិឡាមួយហើយខ្ញុំពីដំបូងគេឲ្យនៅផ្ទះវិឡាហ្នឹងឯង ផ្ទះហ្នឹងបោះរោងចក្រដែរ ផ្ទះហ្នឹង office ផងតកែក៏នៅហ្នឹងផងនៅហ្នឹងមានបុគ្គលិកចិនទៀតមានខាងត្បាញខាងជ្រលក់កណាត់ខាងអីចឹងទៅនៅហ្នឹងប៉ុន្តែចិននៅហ្នឹងមានអ្នកដែលគេថាបុគ្គលិកហ្នឹងមានតែ3អ្នកទេហើយបន្ទាប់មកមានតកែម្នាក់ ដីផ្ទះវិឡាហ្នឹងនៅក្នុងអឺរោងចក្រហ្នឹងឬក៏ក្រៅរោងចក្រ នៅក្នុងរោងចក្រហ្នឹងហ្មងមកលបងហ្នឹងមួយគ្នាហ្នឹងហ្មងផ្ទះវិឡាហ្នឹងក៏នៅក្នុងអាដីរោងចក្រហ្នឹងដូចគ្នាដែរគាត់ថាផ្ទះដីវិឡាហ្នឹងចឹងទៅយើងមានចោះមកចឹងវាមានពីរជាន់ណាជាន់ទី1អាផ្ទះគេវិឡាចូលទៅកណ្ដាលមានខ្លោងទ្វារកណ្ដាលហ្នឹងខាងក្រោមគេទាំងអស់ហ្នឹងខាងស្ដាំដៃហ្នឹងអាហ្នឹង office ជាន់កណ្ដាលគេហ្នឹងខាងលើហ្នឹងគាត់អាកន្លែងកណ្ដាលហ្នឹងអាហ្នឹងខណ្ឌផ្សេងពីអានេះរបស់គាត់ហ្នឹងគេមានជាងគេខណ្ឌមួយយើងឆ្លងមកអត់កើតទេអាហ្នឹងខាងហ្នឹងគឺបន្ទប់របស់តកែអញ្ចឹងបន្ទប់របស់តកែគាត់គេងនៅលើហ្នឹងអញ្ចឹងទៅហើយជួនកាលប៉ាម៉ាក់គាត់មកលេងអញ្ចឹងទៅក៏គាត់គេងនៅហ្នឹងអញ្ចឹងទៅហើយពួកខ្ញុំបុគ្គលិកហ្នឹងគឺពួកខ្ញុំមានគេងនៅមួយចំហៀងមួយទៀតដើរតាមមួយផ្លូវក្រោយតែនៅក្នុងផ្ទះវិឡាដូចគ្នាគ្រាន់តែថាមួយចំហៀងមួយទៀតអញ្ចឹងណា ផ្លូវច្រកពីរផ្សេងគ្នា ហ្នឹងហើយច្រកពីរផ្សេងគ្នាមានចូលមួយចំហៀងទៀតអញ្ចឹងខាងហ្នឹងមានក្រានបាយហើយមានខាងក្រោមក្រានបាយខាងលើកន្លែងស្នាក់នៅកន្លែងគេងទាំងអស់មាន6បន្ទប់បន្ទប់ខ្ញុំឡើងទៅដំបូងគេដើរទៅគេងអស់មក នៅក្រៅ អញ្ចឹងខ្ញុំខ្ញុំនៅមុនដំបូងខ្ញុំនៅផ្ទះហ្នឹងខ្ញុំនៅផ្ទះវិឡាហ្នឹងអញ្ចឹងទៅគ្រាន់តែថាខ្ញុំអត់ចូលចិត្តនៅម្នាក់ឯងខ្ញុំរៀងខ្លាចអញ្ចឹងណា បាទបាទ ហើយអាពេលខ្ញុំនៅផ្ទះហ្នឹងក៏អត់តាន់ជួបអីដែរខ្ញុំនៅផ្ទះវិឡាខ្ញុំក៏អត់តាន់ជួបអីដែរគ្រាន់តែថាវាល្អខ្លាចតែប៉ុណ្្នឹងទេគាត់មកមកទៀតហ្នឹងបើតាមរោងចក្ររបស់ពួកខ្ញុំបុគ្គលិកទាំងអស់មានប្រហែលជាខ្ទង់តាំងប្រុសតាំងស្រីបូកចូលគ្នា20ទៅ20ជាងអ្នកថា22 23ចឹងចោះបុគ្គលិកតិចឯងដោយសារតែភាគច្រើនយើងធ្វើម៉ាស៊ីនទាំងអស់ ហ្នឹងហើយ អញ្ចឹងត្រូវការតែមនុស្សបជា បជា ម៉ាស៊ីន ម៉ាស៊ីន ហ្នឹងហើយ ចុះរោងចក្រហ្នឹងទំនើបយូរដែរដោយសារតាំងបងអាយុ20ឆ្នាំ បាទរោងចក្រហ្នឹងមានគ្រឿង ទំនើប មកហ្មង របស់គេ តកែគាត់តៃវ៉ាន់ហើយតកែខ្ញុំតកែពេលហ្នឹងចេះ7 8ភាសា ងាប់ ខ្មែរក៏ចេះជប៉ុនក៏ចេះកុកងឺក៏ចេះអង់គ្លេស គេអ្នក ក៏ចេះ អស៊ី អីក៏ចេះ ចំហ្មង ចេះចេះគ្រប់មុខតែគាត់ជនជាតិតៃវ៉ាន់ហើយចេះគ្រប់មុខអញ្ចឹងបន្ទាប់ពីហ្នឹងហើយរោងចក្រយើងមានគ្នាប្រហែលជា23នាក់អញ្ចឹងទៅហើយនៅជាប់ដីរោងចក្រហ្នឹងគាត់មានដីប្រហែលជាខ្ទង់បើនិយាយទៅប្រហែលជា300ម៉ែត្រការ៉េ400ម៉ែត្រការ៉េជាប់ជើងភ្នំហ្នឹងដែរអញ្ចឹងណាវាទល់មុខគ្នាមួយខ្នងអញ្ចឹងទៅអាហ្នឹងសម្រាប់បុគ្គលិកអញ្ចឹងគាត់ធ្វើផ្ទះហ្នឹងមាន2ជួរទល់ខ្នងគ្នា2ជួរ ធ្វើជាផ្ទះឬក៏ជាអាគារសម្រាប់ ជាផ្ទះផ្ទះឈើធម្មតាផ្ទះឈើធម្មតាដបូស័ង្កសី សម្រាប់ឲ្យបុគ្គលិកស្នាក់ សម្រាប់ឲ្យបុគ្គលិកស្នាក់នៅហើយខ្ញុំអត់ចង់នៅអាខាងផ្ទះវិឡាហ្នឹងទេខ្ញុំសុំគាត់ថាខ្ញុំសុំដូរទៅអាផ្ទះស័ង្កសីហ្នឹងខ្ញុំសុំគាត់ដូរទៅផ្ទះស័ង្កសីហ្នឹងដោយសារតែផ្ទះស័ង្កសីមានខ្មែរនៅ អូ แล้วបុគ្គលិកខ្មែរអីនៅហ្នឹងហ៎ ហ្នឹងហើយហ្នឹង ហើយនិយាយថាទៅពេលហ្នឹងខូចដែរកំមុំកំមុំអីគេនៅហ្នឹងទាំងអស់អ្នកគេទៅការរោងចក្រហ្នឹងគេនៅហ្នឹងទាំងអស់យើងចង់ទៅហ្នឹង ព្រោះយើងអត់សូវបានទៅក្រៅទេ បើទៅតាណែយើងអត់បានញ៉ែទេយើងទៅដល់អញ្ចឹងវាខូចដល់ពេលយើងទៅដល់ហ្នឹងអញ្ចឹងទៅយើងសុំគាត់ដូរពីដំបូងគាត់អត់ព្រមដូរទេគាត់ថាដូចប៉ាម៉ាក់យើងដូចពេលហ្នឹងដូចជាពូខ្ញុំក៏អ្នកណែនាំដែរកន្លែងការងារហ្នឹងដល់ពេលអញ្ចឹងគាត់ថាគាត់ណែនាំឲ្យមកអញ្ចឹងគាត់អត់ចង់ឲ្យយើងខូចអត់ចង់ឲ្យយើងខិលអីអញ្ចឹងណា អូគេដឹងដែរ អើគាត់អត់ចង់ឲ្យយើងខូចអត់ចង់ឲ្យយើងខិលអីទេអត់ចង់ឲ្យដូរខ្ញុំថាអត់នៅខ្ញុំដាច់ខាតនៅខ្ញុំលួចទៅ ណាលួចទៅដែរ លួចទៅលួចទៅអញ្ចឹងទៅស្រែដល់ពេលហ្នឹងយើងរៀង shipping អញ្ចឹងទៅមក office គេនិយាយរួមទៅមានតែខ្ញុំមានតែគូមេងខាង HR មានតែបងសិលាមេខ្ញុំមួយហ្នឹងខាង shipping ដែរហ្នឹងហើយជាមួយនឹងពូតារាហ្នឹងគាត់ខាងអឺធ្វើក្តារគយគិតបញ្ជីដូចគាត់កណន័យនិយាយរួមទៅគាត់ដូចកណន័យគាត់ចាប់ដើមគិតតម្លៃគយពុនអីចឹងអាហ្នឹងគាត់អ្នកគិតហ្នឹងហើយខ្ញុំក៏រៀនពីគាត់ដែរអញ្ចឹងពួកគាត់អត់មានសូវមានណានៅទេនៅជាប់ជាងគេមានតែខ្ញុំជាមួយនឹងគូមេងទេអញ្ចឹងលុយថាយើងដូចមេតូចអញ្ចឹងណាត្រេអញ្ចឹងណាអត់អានេះត្រេមកបន្ទប់មកយើងយកអញ្ចឹងតែអាហ្នឹងអត់មានណាដឹងទេយើងប្រើអំណាចក្រៅផ្លូវការ អូអាហ្នឹងអាចឹងបានថាផ្ទះហ្នឹងគឺមួយហ្នឹងគឺទុកចោលសម្រាប់បងឯង អត់ទេមកបន្ទប់មិនមែនផ្ទះមួយហ្មងទេផ្ទះហ្នឹងគេធ្វើចុកចុកចុកដូចផ្ទះល្វែងអញ្ចឹងណាតែផ្ទះឈើផ្ទះឈើគេខណ្ឌមកបន្ទប់មកបន្ទប់មកបន្ទប់យើងសុំគេមកបន្ទប់ OK យល់យល់យល់ តែឯងអញ្ចឹងទៅសុំគេមកបន្ទប់តែឯងអញ្ចឹងទៅពីព្រោះមកបន្ទប់ហ្នឹងអញ្ចឹងទៅយើងនៅអញ្ចឹងទៅទល់គ្នាគាត់ថាគេមានមួយចំហៀងស្រីមួយចំហៀងប្រុសមួយចំហៀងស្រីមួយចំហៀងប្រុសគាត់ណាមួយចំហៀងខ្ញុំនៅហ្នឹងលាយគ្នាបន្ទប់ណាតនេអញ្ចឹងមានបន្ទប់គេស្រីមានបន្ទប់គេប្រុសអញ្ចឹងទៅ ឆ្លាស់ឆ្លាស់ច្រឡោះច្រឡោះអីចឹងទៅ ហ្នឹងហើយអញ្ចឹងពួកខ្ញុំពេលទៅនៅហ្នឹងអញ្ចឹងពេលខ្ញុំទៅនៅហ្នឹងដំបូងអញ្ចឹងគឺពួកខ្ញុំមានជួបរឿងច្រើនណាពួកខ្ញុំរបៀបលក្ខណៈថាលឺពីនាយមកថាជំនាន់មុនជាភាសាអាកាសឆ្នាំ2005 2006ហ្នឹងអឺប្លន់សាហាវនៅហ្នឹងប្លន់សាហាវប្លន់សម្រាប់សាហាវហើយមានមួយករណីហ្នឹងគឺអឺពីអ្នកសង្សារហ្នឹងជីកកាត់ផ្លូវហ្នឹងត្រូវឡើងទៅអាកន្លែងលោកយាយម៉ៅ បាទ ត្រូវឡើងទៅនៅពួកអីអាពេលចោះមកពីមុនដល់ផែហ្នឹងអឺមានលោកយាយម៉ៅមួយនៅហ្នឹងអញ្ចឹងទៅគាត់ត្រូវជិះឡើងទៅឡើងទៅផ្លូវហ្នឹងតែគាត់ជិះតាមអាផ្លូវភូមិ35ហ្នឹងអញ្ចឹងជិះមកដល់កន្លែងហ្នឹងគឺជិះដល់កន្លែងដើមព្រេងខ្យល់ហ្នឹងត្រូវគេប្លន់អញ្ចឹងត្រូវគេប្លន់ហ្នឹងជំនាន់ហ្នឹងគឺអធិការដែរលើគេនិយាយថាគេដាក់អាកាបតែអត់ ហ្នឹងហើយហ្នឹងហើយរាប់លើអាដាក់កាបចងកាត់ផ្លូវ អឺអឺអញ្ចឹងម្នាក់ប្រុសហ្នឹងជិះទៅដាច់ក ដាច់កមក ដាច់ក ចុះម៉ែនេះគាត់ជិះលឿនហើយ ហ្នឹងហើយគាត់ជិះលឿនគាត់ចុះផ្លូវហ្នឹងវាស្ងាត់ ផ្លូវហ្នឹងផ្លូវស្ងាត់ទៅ តែម្នាក់ស្រីហ្នឹងអត់អីម្នាក់ស្រីហ្នឹងពេលតែដាច់ពេលតែដាច់ម្នាក់ប្រុសហ្នឹងហើយម្នាក់ស្រីហ្នឹងរបៀបគេតាក់វាថាវាត្រូវដែរគ្រាន់តែថាដូចវា វាទៅ ដាច់កម្លាំងដាច់កម្លាំងអស់កម្លាំងអញ្ចឹងទៅក៏ធ្លាក់ពីលើម៉ូតូ ហ្នឹងហើយធ្លាក់ពីលើ តែម្នាក់ស្រីហ្នឹងគេមលោប ត្រូវមលោបសិនទៀត គេមលោបមលោបហើយបានគេថាមលោបហើយម្លាប់ហើយបញ្យួរកនៅដើមប្រេងខ្យល់ហ្នឹងហ្មង ចាប់ផ្ដាច់កហ្មងឬក៏ចាប់ប្រចងក បញ្យួរក ចាប់ចងក ហ្នឹងហើយបញ្យួរនៅដើមប្រេងខ្យល់ហ្នឹងអញ្ចឹងអាហ្នឹងមកករណីហ្នឹងគឺគាត់ត្រាប់អាហ្នឹងគឺថាមករឿងហ្នឹងហើយគឺរឿងហ្នឹងគឺល្អខ្លាចជាងគេរឿងហ្នឹងគឺវាជារឿងវាដូចថាដូច សាហាវ សាហាវជាងគេហ្នឹងហើយ ល្អខ្លាចអីមនុស្សងាប់ហ្នឹង អញ្ចឹងពេលដែលពួកខ្ញុំចេញទៅរោងចក្រហ្នឹងពួកខ្ញុំដឹងថាពួកខ្ញុំអាពេលមិញហ្នឹងខ្ញុំមិននិយាយថាអារោងចក្រយើងចេញមកហ្នឹងវាមានខ្នល់មួយចោះទៅក្រោមផុតភូមិ35ពួកខ្ញុំចេញមកដើរប្រហែលជា150ម៉ែត្រហ្នឹងបានដល់អាផ្ទះឈើហ្នឹងព្រោះអីវាអត់នៅលបងតែមួយទេវានៅផ្សេងគ្នា ហ្នឹងហើយ អញ្ចឹងពួកខ្ញុំត្រូវចេញទៅហ្នឹងអញ្ចឹងពីអា150ម៉ែត្រហ្នឹងពីវាលបងរោងចក្រទៅអាផ្ទះហ្នឹងអាដើមប្រេងខ្យល់គេប្លន់ហ្នឹងវានៅកណ្ដាល អូនៅ វានៅកណ្ដាលហ្នឹងហ្មងវានៅកណ្ដាលហ្នឹងហ្មងអញ្ចឹងពេលពួកខ្ញុំចេញមករដងពេលនេះអីចឹងពួកខ្ញុំអត់ដែរចេញទៅតែឯងតែឯងទេពួកខ្ញុំចាំគ្នារហូតចាំគ្នាថាអូខេព្រោះពួកខ្ញុំភាគច្រើនបើថែមម៉ោងគឺថែមមួយគ្នាបើអត់ថែមម៉ោងគឺអត់ថែមមួយគ្នាហ្នឹងហើយបើអត់ថែមម៉ោងអញ្ចឹងវាថាវាមាន department ខាងចលក់ កណាត់ចឹងបើថាអត់ថែមគឺអត់ថែមទាំងអស់គ្នាបើថាខាងអឺអត់កណាត់ចឹងបើគេអត់ថែមអត់អត់ទាំងអស់ មិន គ្នា មិនចឹងមក ព្រោះអីគេចង់និយាយថាការងារហ្នឹងគឺត្រូវធ្វើមួយគ្នាធ្វើធ្វើមួយគ្នាអត់ធ្វើអត់តែបានបើគេជ្រលក់អត់មានអ្នកអត់ក៏អត់បាន អថាយក ជ្រលក់អត់មានអ្នកអត់ក៏អត់បានត្រូវមានអ្នកពូតត្រូវមានអ្នកអូនអញ្ចឹងកណាត់ហ្នឹងវាធំក្លិនអញ្ចឹងណា យក អញ្ចឹងបើនេះអត់មានកណាត់ជូតអត់មានកណាត់អឺនេះទេខាងនោះក៏ត្រូវអត់នេះដែរ យកឡើយ ហ្នឹងហើយអញ្ចឹងពេលដែលពួកខ្ញុំចាញ់តាណាអីមកណាពួកខ្ញុំគឺចាំគ្នារហូតពួកខ្ញុំចាំគ្នារហូតតតែមានគ្នាមិនដើរទៅភាសាពេលខ្ញុំដើរទៅហ្នឹងគឺវារៀងល្អខ្លាចកន្លែងហ្នឹងអញ្ចឹងក៏ប៉ុន្តែអ្នកខ្លាចខ្លាចអ្នកអត់ខ្លាចក៏អត់ខ្លាចដោយសារតែអាផ្លូវហ្នឹងអាកន្លែងដើមព្រេងខ្យល់ហ្នឹងយើងមើលទៅត្រង់ចេះយើងមើលទៅត្រង់ចេះអឺមើលឃើញផែគេហៅតំណបឡោក បាទបាទបាទ ហើយពេលហ្នឹងកន្លែងហ្នឹងមើលឃើញផែអីយប់ឡើងអីចឹងអាហ្នឹងរោមបន្តិចហ្នឹងកន្លែងហ្នឹងកន្លែងរោមបន្តិចហ្នឹងកន្លែង បើយើងគិតពីរ៉ូបន្តិចវារ៉ូបន្តិច វារោមបន្តិច រឿង គេអត់គិតអារឿងពីមុនធ្លាប់កើតរឿងអីឡើង ហ្នឹង ទេអញ្ចឹងទៅក៏អាសាមានដែរពេលពួកខ្ញុំដើរចេញអញ្ចឹងទៅក៏ឃើញមានមកគូអង្គុយអាហ្នឹងសាសងគ្នាអញ្ចឹងទៅយប់ព្រោះអីពួកខ្ញុំចេញធ្វើការពេលច្រើនម៉ោង9យប់ម៉ោង10យប់អីឃើញ ដែរ យប់បងយប់ព្រោះអីពួកខ្ញុំភាគច្រើនចេញគឺម៉ោង9យប់ហើយដោយសារតែពួកខ្ញុំយកលុយថែមម៉ោង គេច្រើនគឺចូលចិត្តយកលុយថែមម៉ោងព្រោះអីពេលហ្នឹងជំនាន់ហ្នឹងគឺវាយបងថែមម៉ោងវាយបងថែមម៉ោងគាត់ថាម៉ោង8:50អញ្ចឹងសុកចិត្តអង្គុយឲ្យដល់ម៉ោង9មិនវាយបងហ្នឹងជំនាន់ហ្នឹងចង់ចំណេញម៉ោងតាមចំណេញទីអញ្ចឹងណា ដោយសារបើយើងមកគេងលឿនក៏មិនតាន់គេងដែរ ហ្នឹងហើយអត់តាន់គេងទេអញ្ចឹងពួកខ្ញុំសុកចិត្តយកលុយចំណេញព្រោះអីពេលហ្នឹងប្រាក់ខែគឺពឹងទៅលើលុយថែមម៉ោងហ្នឹងហើយអញ្ចឹងពួកខ្ញុំអង្គុយចាំវាយបងអញ្ចឹងពេលដែលចេញមកអញ្ចឹងទៅព្រោះអត់ហងឃើញមានគូស្នេហាគេអង្គុយនិយាយគ្នាលេងអង្គុយអីអញ្ចឹងណាក៏ប្រអាប់អញ្ចឹងទៅអើយឯងស្មានហ្នឹងឯងញ៉ែគ្នាអីដល់អង្កាលទៀត ស្រែកចោលអី អើចូលដេចូលអីទៅមកស្មានហ្នឹងឯងនឹងអង្គុយអញ្ចឹងទៀតអញខ្លាចចង់ងាប់ទេព្រោះឯងនៅមានមុខមកញ៉ែគ្នាមកអីកើតទៀតអាយប់ថ្ងៃហ្នឹងមានខ្ញុំមានបងអិតមានអាដាអឺហើយប្អូនគាត់ទី2ហ្នឹងខ្ញុំភ្លេចឈ្មោះបាត់ហើយអាហ្នឹងប្អូនដឹងតែថាមានស្រី3នាក់ហើយខ្ញុំម្នាក់នេះគាត់ ចាំបានន័យថាគ្នាទាំងអស់4នាក់ គ្នាទាំងអស់4នាក់ទាំងខ្ញុំ ហ្នឹង អញ្ចឹងពេលដែលពួកខ្ញុំទៅហ្នឹងគឺពួកខ្ញុំចាំបានថាអឺអាអាកូនហ្នឹងវាឈ្មោះនាងតូចអាហ្នឹងហ្នឹងប្រុសស្អាតប្រចាំ រោងចក្រ រោងចក្រអាហ្នឹងប្រុសស្អាតប្រចាំរោងចក្រអាហ្នឹងគេមៀតគេល្អិតគេស្គមពេលហ្នឹងគេនេះអាពេញយំគេសក់គេវែងអីចឹងទៅចឹងទៅក៏ឃើញអាអង្គុយនៅហ្នឹងមកគូចឹងទៅឃើញអង្គុយនៅហ្នឹងមកគូចឹងទៅក៏ពួកខ្ញុំថាអេមិនអង្គុយមកគូអង្គុយម្នាក់ឯង ស្អីផង ប្រុស ផងអង្គុយ អង្គុយម្នាក់ឯងអញ្ចឹង ណាដើម ពួកអី ចោលហ្នឹង ហ្នឹងហើយនៅចិត្តហ្នឹងនៅចិត្តហ្នឹងហ្នឹងហើយអញ្ចឹងក៏ពួកខ្ញុំក៏គិតថាដើរតែអញ្ចឹងទៅពួកអីនៅហ្នឹងអត់មានល្ងិតអត់មានភ្លើងអត់មានអីទេ ឃើញសឹមសឹម សំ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 តែប៉ុណ្្នឹងទេអញ្ចឹងក៏ដើរអញ្ចឹងពួកខ្ញុំភាគច្រើនចាំងពិលចាំងពិលហ្នឹងណាអញ្ចឹងឃើញមនុស្សអង្គុយអញ្ចឹងពេលអាវខ្មៅមកតួខ្លួនអញ្ចឹងទៅពេលអាវខ្មៅមកតួខ្លួនអញ្ចឹងទៅតែរៀងស្ទឹកស្ទឹកក្នុងខ្លួនគាត់ហ្នឹងរៀងស្ទឹកស្ទឹកយើងក៏មានអារម្មណ៍ថា តែប្រហែលពីចង្ងាយណាទៅម្នាក់អាវខ្មៅហ្នឹង ពីដូចយើងពីនេះអញ្ចឹងមើលទៅហ្នឹងប្រហែលជាខ្ទង់10ម៉ែត្រអីអញ្ចឹង ខ្ទង់10ម៉ែត្រអី ហ្នឹងឯងពួកអីពិលពួកខ្ញុំភាគច្រើនចាំងឆ្ងាយ យកយក ណាពួកខ្ញុំយកអាពិលចាំងឆ្ងាយ ព្រោះយើងដឹងថាយើងដើរផ្លូវហ្នឹង ហ្នឹងហើយ វាល្ងិតអីចឹងយើង ហ្នឹងហើយដល់ពេលអញ្ចឹងទៅពួកខ្ញុំក៏ចាំងពិលអញ្ចឹងទៅក៏ពួកខ្ញុំថាចាណាងថ្ងៃហ្នឹងវាអង្គុយងោចថ្ងៃហ្នឹងបែកគ្នាហ្នឹងតែឯងអញ្ចឹងហ៎ហ៎និយាយទៅថាអើយសង្ស័យទៅណានិយាយរបៀបលក្ខណៈ ស្រែកលេង ស្រែកលេងអីអញ្ចឹង ហ្នឹងហើយ ណាយើងក៏សួរថាឯងទៅណាអត់ឆ្លើយអត់ឆ្លើយអញ្ចឹងទៅអឺបងអត់គាត់ថាម៉ាក់គេបាញ់អត់គាត់និយាយអារបៀបនេះអញ្ចឹងណារបៀបលេងបងណាព្រោះឯងឥឡូវក៏រឹកម៉ែមកអង្គុយបន្លាចអញអញ្ចឹងឯនេះអញ្ចឹងណាគាត់ក៏វាថាអញហើយត្រឡប់បង្អិតគឺគាត់ដៃឆៅត្រឡប់គាត់ដៃឆៅហ៎ មាត់ឆៅអីចឹង មាត់ឆៅដៃឆៅអញ្ចឹងថាណាស្អីគេនេះនិយាយមួយហែមណាគប់មកសបែកជើងលើដល់ពេលដើរទៅគឺអានោះអត់តបទៀតគាត់ថាយ៉ានេះឆ្លើយដែរ យើងអត់តសង្ស័យទេ តាមតាមតែតែនេះណាឆ្លើយតែអត់ហ្នឹងដៃឆៅដោះសបែកជើងគាត់ហ្នឹងគប់ទៅវឹបអាពេលគាត់ មក តោះអញ្ចឹងពេលដែលគាត់គប់ទៅវឹបហ្នឹងក៏វាធ្លាក់មកលមៀលមកទឹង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 ដូចបាល់មកអញ្ចឹង ក្បាល អឺយើងមុនដំបូងយើងអត់ចាប់អារម្មណ៍ថាក្បាលទេគាត់តែគប់មកពុបឃើញអីគេធ្លាក់ចុះមកពុបយើងអត់ដឹងថាអានោះបាត់ក្បាលទេយើងមានអារម្មណ៍ថាធ្លាក់មកពុបលមៀលមកយើងយកហ្មងវឹបលមៀលដល់ជើងប៉ុណ្ណឹងបើកមកចាំងពិលមកហ្នឹងក្បាលមនុស្សប្រុសហើយភ្នែកបើកសព្រាតហើយមុខសតតែឈាមមកមុខយើងទៀតអាហ្នឹងឃើញស្ដែងទាំងភ្នែកទាំង4នាក់ហ្នឹងហ្មង ហើយបាញ់ពិលទៅអាក្បាលហ្នឹងហ្មង បាញ់មកចំហ្មង មៀលមកយើងហ្នឹងហើយយើងបាញ់មកយើងបាញ់មកហើយយើងមើលឃើញយកហ្មងថាហ្នឹងគឺក្បាលមនុស្សយកហ្មងក្បាលមនុស្សហើយមើលឃើញមុខឈាមហើយភ្នែកស នៅក្រៅ ភ្នែកអត់មានអាប្រស័យភ្នែកនិយាយរួមទៅ សស្គូយ៉ាង សស្គូសយកហ្មងនៅសម័យរូបភាពហ្នឹងចេញហ៎ យោយោយោ ឃើញអាហ្នឹងភ្លាមអាដាបប្រុចរត់អត់មានងាកក្រោយ ចូលយើងរត់ ទេ ទាំងអស់គ្នាឬក៏មិន ខ្ញុំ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 ទៅអត់រួច កាំងជើង ព្រោះអីពេលហ្នឹងអត់ដល់ចិត្តខ្ញុំគាត់តោងដៃខ្ញុំចាហើយខ្ញុំអារបៀបលក្ខណៈថាអារម្មណ៍មួយថាមនុស្សយើងវាថាចង់ស្រែកប៉ុន្តែសលេងអត់ដឹងនៅណាខ្ញុំរកសលេងខ្លួនឯងអត់ឃើញអត់និយាយថាវាបានតែត្រឹមតែហាមាត់ប៉ុន្តែស្រែកទៅវាអត់ កាំងអស់ហើយ វាអត់ចេញសលេងវាអត់ចេញសលេងហ្មងនិយាយរួមទៅវាអត់មានអីចេញពីក្នុងខ្លួនយើងមកហ្មងហើយ អូ ស្រែក អានេះភ្នែ ទៅរបៀប កស្វា ស្រស់ខ្លាំងមែនតើហ្មងហើយពេលដែលយើងឃើញអញ្ចឹងហើយយើងមានអារម្មណ៍ថា គៀងនៅហ្នឹងហើយថាវត្តអារម្មណ៍មួយដែលថាក្នុងខ្លួនយើងគឺនិយាយទៅវាអត់មានកម្លាំងចេញពីកំពង់កមកហ្មងឃើញស្រស់ខ្លាំងមែនតើហ្មងខ្ញុំបដិគិតថានឹងអញ្ចឹងហើយខ្ញុំគិតថាមិនមែននឹងខ្មោចទេខ្ញុំស្មានតែណាគេធ្វើអីគាត់អញ្ចឹងណា អូអត់គិតថាខ្មោចទៀត អត់គិតទេពេលហ្នឹងអត់តន់គិតទេគាត់តែថាគិតណាឲ្យអីអីតែគិតហ្នឹងគិតថាអឺតិចរបៀបថាភូមិហ្នឹងចុះល្បីថាភូមិហ្នឹងប្លន់ម្លាប់ប្លន់ម្លាប់ហ៎ហើយយើងស្មានថាគេម្លាប់គាត់ហើយទុកគាត់នៅហ្នឹងអីអញ្ចឹងណា អឺអឺ ប៉ុន្តែពេលហ្នឹងគឺស្លន់ឃើញឈាមឃើញអីនេះគឺភ័យហើយយល់អត់ដល់ពេលភ័យអញ្ចឹងទៅបងអត់ហ្នឹងក៏តោងខ្ញុំអញ្ចឹងហើយខ្ញុំក៏របៀបមានតែអូសគាត់ទៅអញ្ចឹងណាហើយបងអូនទី2គាត់ហ្នឹងក្រៀកគាត់មកមៀងទៀតនាំគ្នារត់ទៅ ចុះគាត់គាត់ហើបជើងអត់រួចហ្មង គាត់ហើបជើងអត់ ដោយ រួចហ្មង សារគាត់ចិត្តជាងគេ បងអត់ហ្នឹងគាត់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 ចិត្តជាងគេហើយបងអត់ហ្នឹងធាត់ទៀតតែរបៀបថាគីឡូគាត់ត្រឹម80គីឡូ90គីឡូអីអញ្ចឹងឯងថាគាត់មៀតនឹងធំជាងខ្ញុំឯងអញ្ចឹងតែខ្ញុំក្រៀកគាត់ឯងមួយបងអូនគាត់ហ្នឹងក្រៀកគាត់ហ្នឹងអាចង់រត់ចោលគាត់ផងតែតែឃើញថាអាណិតគាត់អីអញ្ចឹងណាអញ្ចឹងតែយើងក៏ក្រៀកឲ្យរត់ឲ្យអាពេលយើងដើរចិត្តផុតហ្នឹងមកស្ទុះ Hello? អាហ្នឹងបានថារត់ទៅហៅគេជួយនៅខាងក្នុងហើយហ្នឹងមកស្ទុះហ្នឹងអាមកក្តាំងមកទៀតហ្នឹងបានពួកខ្ញុំតម្លាក់អិតចោលហើយខ្ញុំទៅទៅក្នុងវិញរកមនុស្សឲ្យមកជួយវិញខ្ញុំតម្លាក់គាត់ចោលនៅហ្នឹងហ្មងពេលហ្នឹងគឺគាត់ស្លាប់យកហើយ គាត់ស្លាប់កន្លែងណាស្លាប់ហួសនឹង ស្លាប់ តិចឬក៏កន្លែងហ្នឹង មកហួសហ្នឹងបន្តិចមានមកក្តាំងមកទៀត មកក្តាំងអីគេ មកក្តាំងហ្នឹងពេលដែលពួកខ្ញុំដើរទៅមកបន្តិចទៅហ្នឹងអានៅឆ្វេងដៃហ្នឹងតម្លាក់ខ្លួនយកមកអាហ្នឹងខាងស្រីម្ដងពយួរកធ្លាក់យកចោះមកហ្មងមកក្តាំងហ្នឹងតម្លាក់ចោះមកហ្នឹងឃើញវិបមកឲ្យស្រែកជួយប្តីខ្ញុំផងជួយប្តីខ្ញុំផងហើយមិនអត់តលេងទេណាជួយប្តីខ្ញុំផង លឺចឹងហ្មង អឺជួយប្តីខ្ញុំផងគ្រាន់តែលឺចឹងហើយបងបងអត់ហ្នឹងគាត់ អស់ហើយអស់ របៀបគាត់អញ្ចឹងហើយគាត់ស្លាប់ហើយខ្ញុំក៏អត់ដឹងធ្វើ អូយស្លាប់ហ្មង គាត់ស្លាប់នៅហ្នឹងហើយពួកខ្ញុំមានតែតម្លាក់គាត់ចោលពួកខ្ញុំរត់ចូលផ្ទះហ្នឹង អូព្រោះលើកអត់រួចលែងរួច លេងរួចហើយពួកខ្ញុំឃើញអញ្ចឹងតែក៏ពួកខ្ញុំ នៅក្រៅ គិតអីលេងឃើញមានតែតម្លាក់គាត់ចោលអញ្ចឹងហើយរត់ចូលទៅខាងក្នុងហើយផ្អើលហៅគូមេងហៅអីទៅហៅអីចអហ្នឹងហៅគូគួយញាប់ញ័រមាត់ ហើយយំយំទាំងអស់គ្នាហ្នឹង ប្រាប់គាត់ថាមិនខ្ញុំខ្ញុំមិនដឹងថាខ្ញុំយំឬមួយក៏អត់ដឹងតែទឹកភ្នែកវាចេញមកហើយរបៀបថាយើងអត់ដែរឃើញអីស្ដែងដល់ថ្នាក់ហ្នឹងពេកអីអញ្ចឹងណាមានអារម្មណ៍ថាវា សាហាវពេក វាសាហាវពេកវាចេញមកវាស្រស់ស្រស់ខ្លាំងពេកហើយពួកខ្ញុំឡើងរបៀបនិយាយអត់ចេញហើយខ្ញុំមានតែពឹងគូមេងទេហើយគូមេងគាត់របៀបលក្ខណៈថាគាត់កាន់ខាងអឺខ្ញុំចាំថាគាត់កាន់ខាងកុំព្យូទ័រគាត់អត់ញ៉ាំសាច់គោអត់ញ៉ាំអីទេហ្នឹងហើយហើយអញ្ចឹងគាត់មានអាប្រាស់អីរបស់គាត់អីអញ្ចឹងទៅពេលខ្ញុំប្រាប់គាត់អីអញ្ចឹងទៅគាត់ជួយហត់ជួយអីអញ្ចឹងណាជួយហត់ឲ្យរត់បាននាំគ្នាកេះអាដាហ្នឹងថាឲ្យទៅជួយបងគាត់អីចឹងណានៅខាងក្រៅអីចឹងតែពេលយើងចេញទៅវិញហ្នឹងបានឃើញបង្អិតដេកនៅហ្នឹងតែឯងឯនៅហ្នឹងចឹងទៅតែអាសបែកជើងគាត់ហ្នឹងនៅអាកន្លែងគាត់គប់ហ្នឹងដដែល ចុះមានបានទៅយកមកអីអូយតែដល់ពេលអាមកក្តាំងហ្នឹងមានលឺសលេងអត់លឺតែស្រែកនិយាយចឹងហ្មងលឺតែស្រែក អត់ទេយើងយើងអាពេលយើងដើរទៅយើងកំពុងខិតគាត់ហ្នឹងពេលយើងងាកមុខមកវិញហ្នឹងអាដើមប្រេងខ្យល់ហ្នឹងផ្លូវហ្នឹងវាតូចទេដើមប្រេងខ្យល់ហ្នឹងបើសិនជាថាពីខ្លួនយើងទៅហ្នឹងប្រហែលជាពីយើងនៅនេះដើមប្រេងខ្យល់នៅនេះណាផ្លូវហ្នឹងគឺតូចមែនតែនយកហ្មង មកដើរមកមកម៉ូតូ ហ្នឹងហើយមកម៉ូតូនិយាយរួមទៅមកម៉ូតូហើយគ្រាន់តែយើងដើរទៅដើមប្រេងខ្យល់វាតម្លាក់ខ្លួនមកដូចនៅក្បែរខ្លួនយើងអញ្ចឹងហើយពេលហ្នឹង យើងកលែកមើលហ្មងទៅ ហ្នឹងហើយ អូតម្លាក់អារបៀបថាដូចលឺសលេងយើងតម្លាក់ចងអីតម្លាក់ ហ្នឹងហើយតម្លាក់មក លឺអារបៀបខ្យល់ខ្យល់ ហ្នឹងមកបុកយកហ្នឹងហ្មង ហើយកលែកមើលទាំងអស់ជុំគ្នា អាធ្លាក់មកមិនបាច់កលែកមើលឃើញនឹងភ្នែកហ្មងយើងមិនបាច់កលែកមើលឃើញ របៀបថាតម្លាក់មកចំពីមុខឬក៏ប្រឈៀង ប្រឈៀងចាប្រឈៀងទៅខាងនេះយើងចាគាត់បុកអញ្ចឹងឃើញអញ្ចឹងអត់ហ្នឹងយើងដើរទៅអញ្ចឹងវាធ្លាក់មកភ្នែកយើងមើលអញ្ចឹងហើយអត់ចាំបាច់អីនេះអញ្ចឹងហ្មងវាកដាភ្នែកយើងយកហ្មងហើយអាហៅថាយើងនេះពេលយើងរត់ទៅហ្នឹងហើយអាសលេងរត់ពីក្រោយជួយប្តីខ្ញុំផងជួយប្តី អូរត់ពីក្រោយទៀត អត់ទេយើងយើងចង់និយាយថាសលេងពេលយើងរត់ពេលយើងរត់ទៅអញ្ចឹងឯងសលេងវានៅពីក្រោយ អូសលេងនៅពីក្រោយ ហ្នឹងហើយថាជួយប្តីខ្ញុំផងជួយប្តីខ្ញុំផងហ្នឹង ចាំមានបក់ដៃមាន អត់ទេយើងអត់បានងាកក្រោយថា អត់ វាប លែង មិន លែង បអីទៀតទេលេងមើលអីពេលហ្នឹងអត់ដឹងតែថាបង្អិតនៅចុងក្រោយគេនៅហ្នឹងមើលតែម្នាក់ឯង ហើយបន្ទាប់ពីរឿងហ្នឹងហើយមកពេលយើងហៅពូមេងអីចេញមកហើយពេលវាថាយើងសម្រួលអារម្មណ៍អីហើយហ្នឹងហៅពូមេងអីចេញមកជួយជ្រាវអត់ចេញចេញទៅវិញហ្នឹងគឺអត់មានឃើញអារូបភាពដែលយើងឃើញមុនហ្នឹងទៀតទេគឺបាត់ទៅវិញឆឹងហើយប៉ុន្តែបងអត់គាត់ឈឺឡើងជ្រុះសក់អស់ពីខ្លួនមកអស់លេងហ្មងហ្នឹងហើយបើពួកខ្ញុំពួកខ្ញុំអត់ជ្រុះសក់អីប៉ុន្តែខុនញាក់ពីរបីថ្ងៃរបៀបលក្ខណៈនេះហ្មងឡើងគេឲ្យគេមកស្ដោះភ្លុំមកអី ហៅគ្រូខ្មែរលោក ហ្នឹងហើយហៅអីឲ្យគេមកស្ដោះភ្លុំឲ្យឲ្យពួកខ្ញុំទៅប្រឡំឡើងហ្នឹងគឺខាងគេអ្នកភូមិអ្នកអីហ្នឹងគេមកប្រាប់ថាឲ្យទៅអឺអុចធូបសុំ កម្មាទោសអីចឹង កម្មាទោសឬមួយក៏អីយើងធ្លាប់ធ្វើខុសអីអញ្ចឹងអីអញ្ចឹងណាយើងមាននិយាយខុសមាត់ខុសកអីអត់អញ្ចឹងឬមួយសុំគេអញ្ចឹងទៅហើយគេក៏ហៅលោកហៅអីថាឲ្យយើងជួយនេះអីមកធ្វើពិធីអីឲ្យនៅហ្នឹងអីអញ្ចឹងទៅអញ្ចឹងអាហ្នឹងទីមួយគឺពួកខ្ញុំជួបហ្នឹងគឺជួបរឿងហ្នឹងអាហ្នឹងជួបមួយនេះហ្មងហើយបន្ទាប់ពីហ្នឹងទៅប្រហែលជាអឺចកពេលហ្នឹងដូចជារឿងហ្នឹងវាខ្ញុំអត់ចាំថាប្រហែលខែខ្ញុំដឹងតែថាដល់រយៈពេលមួយទៀតដល់ពេលហ្នឹងគឺបុណ្យឆ្លងឆ្នាំណា អញ្ចឹងប្រហែលជាអាចកន្លះឆ្នាំឬក៏3 4 ណា ខែ យើងនិយាយចឹងទៅថាអាចនឹងកន្លះឆ្នាំឬមួយ3 4ខែទៀតតែរឿងហ្នឹងមកល្មមនឹងពួកខ្ញុំនៅខ្លាចដែរតែមិនតាន់ ចង់ចង់ភ្លេចហើយ អឺផ្លិចទាំងស្រុងទេគាត់ថាមកមកស៊ាំវាព្រោះយើងអត់ទាត់ទៀតហ្នឹងហើយតដើរតាំងពីហ្នឹងមកគឺគ្នា7នាក់8នាក់មិនដើរកាត់បើអត់គ្រប់ប៉ុណ្្នឹងអ្នកគឺអត់ចេញទេអញ្ចឹងមួយទៀតគឺពេលដែលពួកខ្ញុំទៅជួបជាមួយនឹងពេលដល់ប៉ុនហ្នឹងអញ្ចឹងណាដល់ប៉ុនហ្នឹងអញ្ចឹងទៅពួកខ្ញុំញ៉ាំអីជុំគ្នានៅផ្ទះបុគ្គលិកហ្នឹងញ៉ាំអីជុំគ្នាហើយពួកខ្ញុំនៅខាងក្រោយហ្នឹងគឺជើងភ្នំដូចខ្ញុំប្រាប់ពីដំបូងអញ្ចឹងនៅជើងភ្នំអញ្ចឹងនៅជើងភ្នំពេលពួកហ្នឹងអញ្ចឹងទៅពេលញ៉ាំអីដល់គ្នាកណ្ដាលយប់អញ្ចឹងទៅពួកខ្ញុំក៏អឺលើករឿងហ្នឹងឡើងវិញពេលបង្អិតគាត់និយាយហ្នឹងណាគាត់និយាយហ្នឹងក៏ក៏លើករឿងហ្នឹងឡើងវិញក៏គាត់និយាយថាអូយខ្លាចហ៎អីអញ្ចឹងណាថាឲ្យយើងនៅនេះអីអញ្ចឹងរបៀបថានៅម្ដុំជើងភ្នំនៅអីអញ្ចឹងខ្លាចអារបស់អញ្ចឹងអញ្ចឹងណាលើកមុនជួបម្ដងអីអញ្ចឹងហើយព្រឺសបល់ខ្លាចអីអញ្ចឹងទៅហើយនឹកឃើញគ្នាអញ្ចឹងទៅមកអង្គុយជុំគ្នាអញ្ចឹងមកនិយាយរបៀបលក្ខណៈថាបបួលគ្នានិយាយរឿងខ្មោចនិយាយរឿងអីអញ្ចឹងទៅបងអិតក៏គាត់និយាយរឿងហ្នឹងឡើងមកអញ្ចឹងទៅក៏ពួកខ្ញុំគាត់និយាយថាហ្នឹងឯងជួបអីអញ្ចឹងទៅប្រាប់អីអញ្ចឹងទៅ ប្រាប់អ្នកដែរដល់ដល់អីចឹង ហើយក៏អាណាងតូចវាមិនពេលហ្នឹងបងអិតក៏មិននិយាយថាគាត់ថាច្រឡំវា ហ្នឹងហើយ អានោះវាងើបមកវាទះអន្ទ្រូងថានឹងស្អីនឹងខ្លាចស្អីគេឆ្អែតចេះតែស្មើសម័យអីចឹងណាខ្ញុំមិនខ្លាចទេអារបស់អត់ចឹងចឹងមកមួយខ្ញុំវាយមួយមកពីរខ្ញុំវាយពីរវានិយាយពាក្យហ្នឹងណាមកមួយវាយមួយមកពីរខ្ញុំវាយពីរហើយក៏វានិយាយចាស់ហើយក៏អត់មានណាគេគិតថារឿងហ្នឹងវាជារឿងអីដែលយើងគួរតែចាប់អារម្មណ៍ទៅលើរឿងហ្នឹងអីចឹងទៅប៉ុន្តែពេលដែលយើងញ៉ាំអីរហូតដល់ប្រហែលជាក្នុងម៉ោង10ម៉ោង2 10យប់ញ៉ាំអីហើយអីចឹងទៅចាប់ដើមរៀបអីចឹងទៅក៏ទៅបត់ជើងពួកអីពួកខ្ញុំអាបន្ទប់ទឹកដែលមានប្រើរួមគ្នានោះវាមានតែប្រគុណពីរទេអញ្ចឹងគ្នាដល់តែ20ជាងអ្នកអញ្ចឹងពេលដែលចង់ចូលចង់អីស្រីៗគេចូលហ្នឹងឯងឃើញអត់ដល់ពេលយើងប្រុសៗមានតែចាំ នេះអីយើងក្រៅតាមផ្លូវអី ក្រៅហ្នឹងអាក្រោយផ្ទះក្រោយជើងភ្នំហ្នឹងក៏ទៅនោមហ្នឹងទាំងអស់គ្នាទៅនៅខ្ញុំក៏ទៅអានោះក៏ទៅអាណាងតូចក៏ទៅអីក៏ទៅដល់ពេលមកវិញអីចឹងទៅក៏ នៅក្រោយ អត់ចាប់អារម្មណ៍ទេក៏រៀបចំឲ្យវាយអាវ៉ាន់អញ្ចឹងណាបើយើងញ៉ាំអីជុំគ្នាមិនជួយរៀបគ្នាអត់គូមេងគាត់ស្ដីឲ្យងាប់ដល់ពេលអញ្ចឹងទៅក៏ជួយរៀបគ្នាអីហើយអញ្ចឹងទៅក៏បែកជើងគ្នាថារៀបទៅគេងហ្នឹងក៏ណាងធំហ្នឹងមានណាងធំណាងតូច ហ្នឹងហើយ ណាងធំគេនៅបន្ទប់មួយគ្នាហ្នឹងក៏គេថាមានណាគេអាណាងតូចអត់មានណាគេឃើញអាណាងតូចអត់ តែមិនសុកសុកគាត់សួរចឹង ចុះគាត់នៅក្នុងបន្ទប់គាត់ថាទៅមកដល់ម៉ោងដេកហើយបែកជើងគ្នាទៅដេកអស់ហើយដេកបន្ទប់មួយគ្នាចុះគាត់ដេកបន្ទប់គ្នាមួយអាណាងតូចដល់ពេលគាត់ដេកបន្ទប់គ្នាណាទៅតែអត់ឃើញអាណាងតូចអាណាងតូចទៅណាតាំងពីរៀបប្រវត្តិមែនហ្នឹងបាត់ក្បាលវាឆឹងហ្មងអត់មកជួយរៀបប្រវត្តិអត់មកជួយអីចឹងណា ដល់ម៉ោងនេះបាទយើងចាប់ដល់ ណាហ្នឹងដល់ពេលចាប់ថាជុំបាត់អាណាងតូចទៅណាចេះ ហើយគ្នានៅនឹងជុំគ្នាទាំងអស់ ពេលហ្នឹងនៅជុំគ្នាប៉ុន្តែយើងកំពុងតែរវល់រៀបនេះរៀបនោះចឹងក៏អត់បានចាប់អារម្មណ៍ថាវានៅណាអីនៅណាទេតោះតែរៀបចូលដេកអស់ហ្នឹងគាត់ថាបាត់មនុស្សបានថាហាហើយអាណាងទៅណាដល់ពេលរកអត់ឃើញក៏ចាប់ដើមថានឹកថាមិញជួបវាចុងក្រោយនៅណាក៏ម្នាក់ម្នាក់ថាអឺជួបនៅអាពេលយើងជុះនោមទៅជុះនោមជុំគ្នានៅឃើញតែមកពីបន្ទាប់ពីអាជុះនោមមកវិញហ្នឹងអត់ឃើញវាទេ យើងអត់ចាប់អារម្មណ៍ អត់ចាប់អារម្មណ៍វាទេក៏គូមេងគាត់ថាឥឡូវដើររកវាមកដើរហៅអានោះហៅចោះហៅឡើងហៅចោះហៅឡើងហៅអត់ឃើញហៅអត់ឃើញហូមិនក៏រកអត់ឃើញហើយជើងភ្នំហ្នឹងហៅហងចាំង7ហងអីហងហៅអត់ឃើញឥឡូវគូមេងមកវិញថាប្រហែលមិនមកទៀត អត់ដល់អត់ស្រួលបាត់ អត់ស្រួលហើយគាត់ក៏ទៅអុចធូបអុចអីគាត់សុំថាអឺអឺបាត់វាបាត់អីចឹងណាជួយនាំផ្លូវជួយនាំអីមករកវាអីចឹងទៅក៏ដើររកមួយសាទៀតដើរលើកហ្នឹងចឹងទៅឡើងទៅអាជើងភ្នំយើងហ្នឹង អាកន្លែងយើងនោមយើងដើរទៅហួសកន្លែងយើង ដើរ នោម ទៅហួសហ្នឹងទៅទៀតចាំង7ចាំងអីទៅក៏ចាំងចោះចាំងឡើងវឹប ឃើញសមោសចាំង7ហ្នឹងហើយពុបឃើញសមោសដល់ពេលយើងចាំងមកម្សាទៀតក៏ចាំងទៅឃើញឃើញរឿងមនុស្សដល់មើលទៅអាណាងឈោស្ងៀមអញ្ចឹងប៉ុន្តែឈោមិនមែនឈោនេះទេណាឈោធ្វើដៃ បងរំ អឺតែស្ងៀមហ្នឹងហ្មង អត់រំទេ ហ្នឹងហើយ តែដាក់ដៃអញ្ចឹង ស្ងៀមនៅហ្នឹងហ្មងស្ងៀមឈោស្ងៀមនៅហ្នឹងហើយយើងក៏របៀបលក្ខណៈថាក៏សេប្រាប់គ្នាថានោះឃើញវានៅនោះហើយអញ្ចឹងណា ហ្នឹងហើយ ក៏គូមេងក៏គាត់មកអញ្ចឹងគ្នា10 20នាក់អីហ្នឹងដើរ ទៅយក ដើរទៅកន្លែងវាឈរហ្នឹងហ្មងគាត់ទៅឈរហ្នឹងវាឈរនៅក្រោមដើមម្កាក់ តាមកាក់ទុំអីទៅបង អឺម៉ាត់ល្មមដែរវាឈរនៅក្រោមហ្នឹងឈរឈរនៅក្រោមដើមម្កាក់ឈរនៅក្រោមដើមម្កាក់ហ្នឹងហើយក៏យើងហៅវាអញ្ចឹងណាបាទទៅដល់បាទមើលឃើញมันហាត់ល្អព្រឺសបល់ហ្មងវាឈរស្ងៀមហើយមុខអញញ៉ំហើយភ្នែកវាបើកចឹង នៅក្រោយ អាញឹមបន្តិចហ្នឹង អញញ៉ំបន្តិចហើយភ្នែកអត់ព្រិចអីក៏អត់ព្រិចដែរនិយាយរួមទៅគឺស្ងៀមដោយរូបចម្លាក់ឈរនៅហ្នឹងអញ្ចឹងហ្មងដល់ពេលយើងទៅរួនវាថាឯងកើតអីរបៀបអីអញ្ចឹងណាសួរថាឯងកើតអីអីចឹងណាហេហេហៅវារបៀបហេអញ្ចឹងណាហ្នឹងហើយហ្នឹងហើយដាក់ឲ្យវាដឹងខ្លួនអញ្ចឹងណាអត់រើអត់អីទាំងអស់នៅស្ងៀមទាំងអស់ កាយវិការដដែល ហ្នឹងហើយកាយវិការដដែលអត់រើអត់ស្ងៀមអត់អីទាំងអស់ ចុះជើងគាត់ឈរមកឈរត្រង់ធម្មតាឬក៏លើកបាច់អីមក អត់ទេ ជើង ឈរស្ងៀមណាដៃ ជើ ជើង ងត្រង់ ធម្មតាអញ្ចឹងជើងធម្មធម្មតាអញ្ចឹងគ្រាន់តែដៃលើកអញ្ចឹងតែនេះឲ្យឈរស្ងៀមនៅកន្លែងហ្នឹងយកហ្មងឈរស្ងៀមនៅហ្នឹងហើយពេលអឺគូមេងគាត់ថាអត់ស្រួលអីចឹងណាគាត់ក៏ថាសុំបន់ណាប្រាស់របស់គាត់ហ្នឹងថាយកមកពាក់ឲ្យវាដល់ពេលគាត់ក៏លើកដៃបន់រៀបយកពាក់នោះធាក់គូមេងជើងយកមកងាក្រោយទឹងអាធាក់មួយជើងហ្នឹងហើយមកហ្នឹងវាវាងាកមកសន្លក់យើងយកហ្មងសន្លក់យើងយកហ្មងហើយដល់ពេលហើយបានអាពេលធាក់អញ្ចឹងទៅបានគ្នាគ្នាប្រុសៗម៉ាអ្នកហ្នឹងក្រៀកវាអាពេលអញ្ចឹងទៅក្រៀកវាមានអារម្មណ៍ថាវាអត់ស្រួលអត់អីចឹងណាក្រៀកវាអីចឹងទៅវាវាថាវាងាកសន្លក់យើងឆ្វេងស្ដាំសន្លក់យើងឆ្វេងស្ដាំសន្លក់យើង ស្លក់ទាំងអស់គ្នាហ្មង ស្លក់ទាំងអស់គ្នាហ្មងស្លក់យើងឆ្វេងស្ដាំស្លក់យើងឆ្វេងស្ដាំចឹងហ្មងតែអត់និយាយអត់មានសំឡេងអីហ្មង ងាកក្បាលឬក៏កលេចតែភ្នែកទេ អត់ទេងាកក្បាលស្លក់យើងចឹងហ្មងអាអ្នកមកក្រៀកវាសងខាងគឺវាងាកស្លក់យកយកហ្មងហើយដល់ពេលហើយប៉ុន្តែសលេងវាគេវាអត់និយាយទេប៉ុន្តែសលេងវាលឺរបៀបលឺអារបៀប អ៊ីអ៊ឺចឹង អឺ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 សំឡេងនៅអារបៀបថាក្រហមនឹងក្នុងមាត់ចឹងណាអឺអឺតែអត់ថាមាត់និយាយទេនៅអឺអឺហើយបើកភ្នែកស្លក់ចោះស្លក់ឡើងស្លក់ចោះស្លក់មកអាពេលអាគីហើយហ្នឹងពេលគូមេងគាត់ឡើងមកហ្នឹងក៏ក៏ថាឲ្យអឺយកអាប្រាស់គាត់ជ្រុះពីដៃមិញហ្នឹងយកមកហ្នឹងក៏ពាក់ឲ្យវាទៅពាក់ឲ្យវាឲ្យគាត់អឺផ្លុំស្អីគេឲ្យវាមុនបោះស្អីបោះគាត់ចឹងផ្លុំឲ្យវាសុំឲ្យវានេះអីចឹងណា នៅក្រោយ បានវាតុនមនុស្សស្លាប់ តុនហ្មង ស្លាប់មនុស្សតុន គាត់ពាក់ពាក់ភ្លាមតុនហ្មង អត់ទេពាក់ឲ្យសូត្រឲ្យមិនតុន អត់សូត្រសិនដែរ ហ្នឹងហើយពាក់ឲ្យគាត់ពាក់ឲ្យមិនសូត្រឲ្យមិនតុនដល់ពេលគាត់តុនហើយចឹងក៏ឲ្យបីចោះមកបន្ទប់វិញចឹងណាបីចោះ សែង បីចោះមកបន្ទប់វិញ ខៃគ្នាម៉ានអ្នក3 គ្នាផុសផុសម៉ាអ្នក4អ្នកជើង2អ្នកមកហៀងអ្នកមកហៀងសែងឯងទៅដូចជ្រូកចឹងចឹងក៏យកមកដាក់នៅបន្ទប់វិញដល់ពេលដាក់នៅបន្ទប់វិញហ្នឹងក៏មកអង្គុយជុំគ្នាចឹងទៅក៏ដាស់វាណាងណាងណាងឯងដឹងខ្លួននៅអីដល់ចឹងណាអានោះដឹងខ្លួនមកវិញមានអារម្មណ៍ថាមុខវាជាមួយនឹងអាពីមុនហ្នឹងគឺខុសគ្នាហ្មងមុខវាគឺរបៀបមនុស្សស្លេកស្លាំងអត់មានឈាមអត់មានអីនៅក្នុងមាត់អីចឹងណាហើយញ័រដូចកូនសัตว์ចឹងវិញនិយាយញ័ររបៀបចឹងហើយសួរ ប្រហែលម៉ាននាទីគាត់ដឹងខ្លួន យើងដាស់វាពេលយើងរួនរួនដូចមនុស្សយើងទំងើពីដេកចឹងគ្រាន់តែវាមកដល់យើងរួនវាគឺវាភ្ញាក់យកហ្មងគ្រាន់តែថាពេលវាភ្ញាក់មកហ្នឹងមុខវាគឺស្លេកស្លាំងអត់ សេសើ សេសើអត់មានអីទាំងអស់អញ្ចឹងយើងចាប់ផ្ដើមថាណែណែឯកាត់អីមិញឯកាត់អីចឹងណាយើងសួរវាចឹងណាហើយមិនបានទៅនៅលើនឹងតែឯងចឹងវាថានិយាយទាំងញ័រមាត់វាថាអត់ហ៊ាននិយាយឲ្យសួរវាដល់ថាកុំមិនថាប្រាប់គាត់ថាមានរឿងអីមានរឿងអីចឹងណាគាត់ថាអឺ អាពេលទៅជុះនោមហ្នឹងពេលទៅជុះនោមហ្នឹងមិនទៅជុះមួយគ្នាហើយទៅពេលវាជុះក្រោយគេវាថាពេលវាបកក្បាលមកវិញហ្នឹងអាពេលវាបកមកវិញហ្នឹងព្រោះអីអាយើងទៅជុះហ្នឹងមិនជុះនឹងក្រោយផ្ទះអាកន្លែងដបូសង្កសីហ្នឹងវាថាពេលដែលវាបកមកវិញហ្នឹងវាឃើញមនុស្សស្រីវានឹងលើដបូសង្កសីឃើញមនុស្សស្រីហ្នឹងវានៅលើដបូសង្កសីហ្នឹងអាញ៉ឹមដាក់វាញ៉ឹមដាក់វាហក់មកកធប់វាយកហ្មងហើយវាលេងដល់ខ្លួនយកហ្មងវាមានអារម្មណ៍ថាគេសកត់វាហើយវាថាអារម្មណ៍វាគឺវានៅឋានមួយទីមួយអងឹតធ្វើអីអត់ចាញ់ហ្មង និយាយទៅដូចដេកលក់ចឹង ដូចវាលក់ចឹងតែវាដឹងខ្លួនវាថាងឹតស្លុបហ្មងវាលឺយើងនិយាយវាលឺយើងអីចឹងបានវាធ្វើសលេងវាចង់និយាយតែវាសលេងវានិយាយអត់ចាញ់និយាយអត់ចាញ់ហើយវាមើលអត់ឃើញអីទាំងអស់និយាយនោះមកតួខ្លួនវាមកជុំវិញខ្លួនវាថាវាមើលឃើញគឺងឹតទាំងអស់ហ្មងមើលអត់ឃើញអីទាំងអស់ហ្មងអញ្ចឹងបានគំឯងថាវាខុសមាត់ខុសកហ្មងញ៉ាពេលវានិយាយថាវាមកមួយបាយមួយមកពីរបាយពីរហ្នឹងមកមែនតែនលើកហ្នឹងមកមែនតែនវាលើដបោហ្នឹងខកមករវាយកហ្មងហើយបាននាំវាទៅលើហ្នឹងអីចឹងទៅវាថាវារបៀបវាទាំងអត់ដឹងខ្លួនថាម៉េចមកវាទៅនៅលើហ្នឹង មិនមិនវាធាក់ពូមេងមិនមិនវាអីចឹងវាអត់ដឹងខ្យល់អីទាំងអស់វាអត់ដឹងតែថាញាត់ដោយកូនសត្វតែរូបភាពវាតែអ្វីដែលវាចាំបាននៅតែចាំបានតែរូបភាពថាម្នាក់ហ្នឹងគឺខកមហោវាអីចឹងណាហើយអាញឹមដាក់វាហ្នឹងវាភ្លេចអត់បានទេអារូបភាពដែលថាញឹមដាក់វាហ្នឹងហ្មង ឃើញច្បាស់ហ្មង ឃើញច្បាស់នឹងភ្នែកថាញ៉ាំដាក់វាហ្នឹងហ្មងតែអាហ្នឹងយើងមិនមែនជួបផ្ទាល់អាហ្នឹងគឺអីដែលវា describe ប្រាប់យើងមកវិញថា okay វាជួបមករបៀបម៉េចអីចឹងអញ្ចឹងអាហ្នឹងនៅកន្លែងហ្នឹងតាំងពីពេលហ្នឹងមកពួកខ្ញុំធ្វើការនៅហ្នឹងគឺពួកខ្ញុំប្រយ័ត្នប្រយែងមាត់កមែនតែនខ្លាចមែនតែនរឿងការនិយាយស្ដីឬមួយក៏អីចឹងណាព្រោះខ្ញុំធ្វើនៅហ្នឹងឡើង2 3ឆ្នាំដែរមិនតែខ្ញុំឈប់ចឹងទៅ បាទ តែតាំងពីហ្នឹងមកពេលដែលខ្ញុំឈប់ពីហ្នឹងហើយមកខ្ញុំនៅធ្វើការតែមួយខែទៀតបន្ទាប់មកខ្ញុំមកធ្វើការនៅភ្នំពេញវិញឯង ដោយសារការងារយើងត្រូវផ្លាស់ប្ដូរឬដោយសារខ្លាចពេក អឺខ្ញុំគិតថាមិនមែនដោយសារតែខ្លាចពេកទេតែដោយសារខ្ញុំជួបបញ្ហាអីផ្សេងផ្សេងអីតែអញ្ចឹងណាពេលហ្នឹងអឺមានរឿងផ្សេងដែលខ្ញុំចង់ដូរ environment ធ្វើការអញ្ចឹងខ្ញុំក៏ដូរត្មងទៅខ្ញុំអត់នេះអីចឹងគ្រាន់តែថាពេលដែលខ្ញុំទៅធ្វើការនៅខេត្តផ្សេងទៀតហ្នឹងក៏ខ្ញុំអត់ដែរជួបរឿងអីដែលវាគួរឲ្យ បាទ មើលមកវាគួរឲ្យខ្លាចឬមួយក៏រឿងអីដែលនេះទៀតទេពីព្រោះអ្វីដែលខ្ញុំជួបជួបមកមកមករឿងមករឿងមកវា កាចកាច កាចកាចដែរ តែរឿងអាយើងបើកក្បាលដំបូងមកវាអត់សូវហ្មងទេគ្រាន់ថាវារៀងបតិកលាគ្នាគួរឲ្យចង់ស្ដាប់ ហ្នឹង ប៉ុន្តែរឿងគួរឲ្យខ្លាញ់មិញរឿងទី3ដែលធ្លាក់ក្បាលមកហើយតម្លាក់ខ្លួនមកស្រស់ស្រស់ដូច អាហ្នឹង ខ្លាញ់ គឺ រឿងកុនទៀត យើងជួបផ្ទាល់ហើយសាក់សីរស់ក៏នៅដែរ ណែ ឥឡូវហ្នឹងអឺនិយាយរួមអ្នកធ្វើការសេខ្ញុំអត់ដឹងទេតែនៅតែបង្អិតហ្នឹងមួយទេខ្ញុំដឹងថាឥឡូវហ្នឹងគាត់អឺការមួយអ្នកធ្វើការមួយគ្នាជំនាន់មួយខ្ញុំហ្នឹងដែរហ្នឹងអឺណាងធំហ្នឹងគាត់ធ្វើមួយណាងធំហ្នឹងគាត់ធ្វើការមួយអឺគាត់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 នៅមួយគ្នាហើយគាត់មានផ្ទះមួយនៅភូមិ35ហ្នឹងយកមក អើគាត់រស់នៅនឹងយកមក គាត់រស់នៅហ្នឹងយកហ្មងសប្តាហ៍ថ្ងៃយើងទៅជួបក៏នៅតែជួបគាត់ដែរហើយគាត់នៅតែហើយដើមព្រៀងខ្យល់ហ្នឹងសប្តាហ៍ថ្ងៃហ្នឹងក៏នៅតែនៅហ្នឹងដែរ តែលេងអីហើយទៅ តែវាអត់តែមានណាគេជួបរឿងអីដែលថាដូចយើងអញ្ចឹងណា បាទ រោងចក្រផ្ទះបុគ្គលិកហ្នឹងក៏នៅតែដូចគ្នារូបរាងដដែលអត់មានការកែប្រែអីទាំងអស់ okay ខុសតែផ្លូវឥឡូវគេចាក់បេតុង ហើយធំជាងមុនអីចឹង ហើយ ដែរ ធំជាងមុន okay អ្នកអ្នកនរគ្នានេះជារឿងដែលគាត់បានចែកម្លែករឿងទី3ទី4នេះគឺវាតចូលគ្នាព្រោះទីតាំងតែមួយ បាទ ហើយរឿងទី3ទី4នេះគឺសាហាវមែនតើដូចដូចដូចក្នុងរឿងកុនហើយអឺហើយប្រហែលជាយូរដែរហើយសូយើងដូចជា1ម៉ោងជាងខែ1ម៉ោងខែហើយអញ្ចឹងអឺចុងក្រោយបងមានអីនិយាយទៅកាន់គ្នាយើងហ៎បង អឺជាចុងក្រោយខ្ញុំគ្រាន់តែចង់ឲ្យអ្នកទាំងអស់គ្នាថាអឺអបិយជំនឿគឺយើងមានអញ្ចឹងចង់ឲ្យអ្នកទាំងអស់គ្នាគិតថាយើងជឿគឺវាមានយើងមិនជឿគឺវាមិនមានតែកុំឲ្យវាជាអ្វីមួយដែលខ្លាចទៅជាការបន្លាចខ្លួនឯងអញ្ចឹងណា គាត់តែថាហ្នឹងគាត់ថាយើងក៏មិនទៅបំពេញគេគេក៏មិនមកបំពេញយើងតែប៉ុណ្្នឹងឯងរឿងវាមិនតែមានហេតុមានផលអញ្ចឹងទៅហើយក៏អរគុណអ្នកទាំងអស់គ្នាដែរថ្ងៃនេះហើយក៏ដូចជាអរគុណដល់អធិការហើយ